យមណ្ឌលបណ្ដាថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនការឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ផេសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018ធ្វើអីក៏ដោយគេឲ្យរៀនហើយគេឲ្យចេះហើយគេឲ្យធ្វើហើយគេឲ្យយល់គេឲ្យរៀនរហូតតែតតែមានជំនាញចេះធ្វើគេឲ្យធ្វើរហូតតែស្ទាត់ទៅជាអ្នកជំនាញអស្ចារ្យអញ្ចឹងរៀនក៏បានធ្វើក៏បានចំពោះអ្នកបញ្ញវន្តគេថារៀនដើម្បីណាយកចំណេះចេះដឹងកោកសាងខ្លួនហើយកុំគ្រួសារដើម្បីប្រទេសជាតិយើងធ្វើតតែយល់តតែដឹងតតែចេះខ្លាចទៅជាអ្នកជំនាញឃ្លានចង់បានធ្វើណាមានដូចគេដែរទៅបើកអានឹងមួយដល់មហាអស្ចារ្យហើអីឲ្យឈីចម្រើគិតវែងឆ្ងាយរហូតដល់ជោគជ័យបើមិនជោគជ័យមិនយូរអញ្ចឹងគេហៅថាធ្វើអីក៏ដោយសន្សំ credit សន្សំផលណាហើយមើលវែងឆ្ងាយហត់ទឹកសលង្កាកុំតែកុំឲ្យគេហៅថាស៊ីក្បាលឆ្អិនក្បាលស៊ីឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយកុំឲ្យតែប៉ុណ្្នឹងបានហើយអស់ហើយអស់សំណួរអស់សំណួរទៀតបាននៅពេលដែលគាត់ទៅស្រុកកំណើតវិញតើគាត់ធ្វើម៉េចដល់ថាគាត់អាចកាត់ទីកម្មអីគាត់បានពេលទៅស្រុកខ្មែរបង្កើតជីវកម្មធ្វើអីដូចខ្ញុំថាអញ្ចឹងណាមួយធ្វើនៅនេះ10ឆ្នាំមិនធ្វើអីគេបាទខ្មែរខ្មួយបាទខ្មួយនៅស្រុកខ្មែរនៅកូរ៉េធ្វើអីមួយយូរអាហ្នឹងទៅដល់វិញស្ទងមើលសិនមើលគេមានអត់ហើយបើគេមានហើយមានតិចមានច្រើនហើយបើមានច្រើនគេត្រូវតែក្បួនទៅខ្នាតអត់ហើយបើអត់ត្រូវក្បួនទៅខ្នាតទេណាត្រូវកន្លែងអត់បើត្រូវកន្លែងទេយើងធ្វើណាឈុំបីតើគេមានពេញនឹងនឹងអស់ហើយឲ្យតប៉ែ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 តឲ្យសាលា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 ឲ្យតខាងកាទៀវហាងកាទៀវហាងកាទៀវឲ្យតផ្សារផ្សារផ្សារហើយដើម្បីផ្សារមានហាងខ្លះដាច់ជាងហាងខ្លះហាងកាទៀវហាងខ្លះមានមនុស្សចូលហាងខ្លះស្ងាត់ជាងហ៎សាលាសាលាខ្លះមនុស្សណែនត្រង់ចូលចោះឈ្មោះខ្លះអត់សុំបីតាហៀកូនជាងក៏ដោយយើងនៅតែធ្វើឈ្នះគេលើសគេជោគជ័យជាងគេបើយើងធ្វើត្រូវយល់ដឹងច្បាស់អំពីខ្នាតក្បួនរូបមន្តនឹងការធ្វើណាចាំប៉ុណ្្នឹងបានហើយហើយបើអត់ទេទៅវិញបង្កើតសមាគមអាលុមណាយសមាជិកអតីតកូរ៉េទៅនោះមានប្រមាណបង្កើតមកហើយចាំអាសាហៅលោកគ្រូមេងលីទៅនិយាយប៉ុន្តែតើហៅលក់សបុតខ្ញុំអត់ទៅទេបើធ្វើហ្វ្រីខ្ញុំទៅដូចរងឯងគេទៅនិយាយអញ្ចឹងគេលក់សបុតលក់អីខ្ញុំអត់ទៅទេណាហើយបើគេហៅសម្រាប់ពូនអាក្មេងទៅសួរពីខ្ញុំបានពីម៉ាត់ស្អែកឡើងគេសុំទៅបាទទឹកក្រោយបើកសកាឡាយកអបាខ្ញុំបន្តិចទៅក៏ប្រេកបាទហើយតែពេលចឹងគេមកសួរទៀតដែរលោកគ្រូសំណាត់ប្លែតសួរបានទៅវិញខ្ញុំអត់ចង់និយាយទេអ្នកណាខ្ញុំស្គាល់ដែរមកក្នុងប្រមាណណាខ្ញុំអត់និយាយថាអ្នកណាទេប៉ុន្តែ
มนุษย์มีมนุษย์ละอ้อมีมนุษย์กว่ามนุษย์เจ็บปัดมนุษย์เจ็บคลายคลายมนุษย์โปร่มนุษย์โผล่มนุษย์เบามนุษย์จามเสียดมนุษย์เยิ้มก้ามนุษย์ซีเกมวันมนุษย์ขนังเถอะบาเกมนุษย์สอบมนุษย์โจจัดมีเฉินนะให้ขมุ้ยอายุปนังไงจำรังขมุ้ยเธอเห็นจะจำรังกุมจันมโนกุมกุมจันโปร่กุมจันเบากุมจันลุยนะนักลาอดได้เธอเตะปนตายลุ่มสำเร็จนักลาได้เธอเตะลุ่มสมบทนักลายได้เตะอาปปอนลุ่มเป็นเฉินประเพณ์นะปนตาอับเป็นเข้าเตะเข้าแต่ยืนเตะน่ะสนามเนี่ยยืนอัดเจสนามก้นกีดังประจังไงปนตาก้นละอมมละอมมือขมัดดังแต่เกิดชุ่มสมบทบ้านยิ่งย้อยปลูกยิ่งจักก้นแต่ก้นนั่นแต่เบอร์ปีมังเองกุยหอดจงงับอัดดังหือไอ้ผองให้มือเขาวุ้ยยมสอดตั้งภายในตอบเตี้ยนตั้งหึงตั้งไอ้แก่เนี่ยโยนหลังหามภายในสอดไปจังขโมยกิลุสะบดก้นมีนแต่ขโมยจองติงมือหึงขโมยตีให้บ่มือหายก้นนั่งกวนนายลมให้จะดาวไรละทงลอยอ่ะอุ้ยสบายมือหล่อมือก็ดูเลยนะหาสับเนี่ยมาร้อยดึกตัวไอ้จันจะเรียนขมายขมายยังเติมอะไรจังไงพวกยังนึกสอบขมายนึกบกทอขมายเอาจะน่าจะเรียนระบายใบเต้าเชียงเต้าเชียงมาบอดปีให้กระดาเลยโอ้ยดักมาร้อยคลาฮ่าสับคลาแต่ดักไม่ได้เฉินเดียดจังไงเมธายังเจริญลวงจัดเกออดฮาบักเกอลวงจัดยังบานไปเจ้าท่าบ่าใสกินสลายยังบ่พอกกินโจตัดดังฮาบักสันน่ะลวกประกายเบากินอยู่เลยจังปะเป้มีเฉินปะเป้นะบ่าปะเป้อยู่ลอยปะเป้อยู่สนายมาปะเป้สอกสายคืออยู่โกอยู่กับใบปะเปยงปะปนยงปะได้ปะเปยไปคลุ้นปะเปยปะได้ยนใส่ดีจังไงบ่าเยเลนสายคงประกายประกันนะบ้านจ้าสมกุลโลกออกงานไปจำได้คุยมิลิส้มแต่ได้ชื่นโลกออกงานมันต้องเตี้ยจ้าจ้าจังจิกเกตบันโตสมบูรณ์ปอนต่างออกนี้แต่ในสภาคมจุนโลกออกยาไปจำเด็ดกุ้ยไม่เลี้ยต่างออกนี้มันโตไม่เรียนมาเยอะจ้าออกคนฉันภาษาบายช่างงานช่วยบ้านยาช่วยช่างงานมาคลายให้นางฮัลปู่ยมคลาอัดซ้อมมาโฮมจะเป็นจังกัดชื่อปู่ได้นั่นไงเมื่อเมนลูกนะชื่อผู้สนลกใดเดสมัชชันเมื่อผมไม่ยำยืนปีตูเตยจานแต่ตรงปีเอียบอดอะครับเกียยาท็อปิกโขยๆนี่แต่ตรงปีบิสเนสเชิญนะมันตายมันโตบิสเนสยำจองโอมโอนออกนิยลธาจิตตูเตยให้รูปมนี่คือธาเทยกันเอาอีโยลปีเบติดบองติดบองติดบองมันยังโจกใจให้แต่ยังรอเพียงสตาร์มอสปีรูปมนปีหกเธอจกใจปีดักนอมเกยังอตอนดอกระลือนังพองให้ยังเหาะตอนดอจังพิจารณ์บกบักกอให้แบบบักกอเตะแหละมาวิ่งคือออกกุนให้บอกออกกุนไม่ออกกุนทำนายยังหอลืมไปยังวิชื่อกระจงกุนได้ยังตีมวยคือมวยต่างอ่อนได้แต่จำเธอทำกายเก๋หรือก็เธอบกกระลึกเก๋เกโจจัดมามนุษย์ได้โจจัดเฟอเอาไว้กระดอยดำไปลุล้วนบายังเจเอยังเถอเถอเออันนั้นบายังจองทัวร์กาวเกมันจะเวิ้นมวยโยเลยบายังเรียนก่อเจก่อยังเถอแต่ก่อให้บายไงโขยังเถอแต่กาเกโยบุกกระลึกเมาแต่เจก่อเถอแต่ก่ออันนั้นบุกกระลึกนั่นคือยังมันจะเวิ้นบุกกระลึกมองให้บายังเถอกาเกมันจะเวิ้นคือบุคลิกใดจังบันจังจองลุล้วนเอาตัวจีละอ้อจีนั่งไงเธอกอทมมาเมื่อเธอชราจึงยังใจเตียนอ่านนั่งเมื่อในท้ายังไอลุล้วนให้ให้บันยังจีต่อกายเก๋ยังจองบามในทางไหนกอบันใต้เพื่อเชิญยังจองเธอกายเก๋ยอ้อจ้าขอตะกี้สกอเลยยังบันจองบันเธอแมเนเจอร์จังบันยังเรียนกอมันทำเธอกอทมไม่เธอกอคอโกโกทมเตียนอ่านนั่งบันยังคือไอ้แมเนเจอร์มาดูเขียนยีผงมาเยอะนะเธอกี่หายตา beyond the boundary แขวปรุงบานยืนเท่ากับเธอได้นั่งไง
ក៏ប៉ុន្តែអ្នកខ្លះក៏អត់ចង់ធ្វើទាំង manager ទេកើតលោកលើលោកនេះអ្នកណាក៏គេចង់ធ្វើធំដែរហើយអ្នកណាក៏គេរៀនដើម្បីធ្វើធំដែរធ្វើបំបានធ្វើធំគឺធ្វើមេបំបានធ្វើមេធ្វើប្រាក់ខែច្រើនបំបានធ្វើប្រាក់ខែច្រើនធ្វើធំមេប្រាក់ខែច្រើនមិនចឹងហ៎បាទអញ្ចឹងគេចង់ដឹកនាំក្រុមហ៊ុនដឹកនាំផ្នែកណាមួយអញ្ចឹងយើងធ្វើពី A ដល់ Z ហ្មងទៅណាធ្វើពី A ដល់ Z ហ្មងទៅមានថាស្អីក៏ធ្វើដែរកុំលីមីតខ្លួនឯងហើយគេថាខ្ញុំរៀនតស្អីម៉ាត់អញ្ចឹងខ្ញុំធ្វើអីទៅខ្ញុំរៀនគ្រាន់តែគីមីខ្ញុំរៀនគ្រាន់តែ business ហើយខ្ញុំប្រាប់លោកគ្រូក្មួយមួយទាំងអស់គ្នាអ្នករៀន business កំររអ្នកហ្នឹងចេញមកធ្វើ business មិនណាចាំឲ្យច្បាស់អ្នករៀន business ភាគច្រើនចេញមកវិញធ្វើការឲ្យគេលេខាក្នុងការិយាល័យបាទលើកឡើងតែនៅនឹងកូនថៅកែគេទៅរៀនរូបមន្តធ្វើ business ដើម្បីចេញមកវិញគ្រប់គ្រងក្រុមហ៊ុនគេឲ្យដាល់ព្រោះបើយើងរៀន business ក្មួយមកធ្វើអីអ្នកធ្វើ business របស់ធ្វើលើអីគេធ្វើតុកអញ្ចឹងដល់នៅនឹងចេះឈើអញ្ចឹងគាត់ទៅបើក្រុមហ៊ុនរោងចក្រឈើដល់នេះចេះដបអញ្ចឹងគាត់ទៅប្រមូល plasticណាយកមកធ្វើដបហើយបើគាត់ធ្វើទឹកចាំមេថាគាត់ចេះវិទ្យាសាស្ត្រចម្រាញ់ទឹកដាក់ដបលក់ណាហើយបើគាត់ចេះផលិតការនេះណាអញ្ចឹងគាត់ទៅបើករោងចក្រផលិតហ្នឹងអញ្ចឹងធ្វើការរៀន business អត់ទេអត់ទាំងអស់អត់ទាំងអស់ដូច្នេះហើយក្មួយក្មួយមហាសំណាងសិតតែចេះធ្វើបច្ចេកទេសមួយធ្វើឲ្យឆ្អិនធ្វើឲ្យចេះធ្វើឲ្យស៊ីចម្រៅហើយកាត់រូបមន្តហើយយកអានឹងទៅធ្វើវាចុះថាចុះមិនយកមិនដឹង business ធ្វើម៉េចទៅដូច្នេះហើយមកគេថាអោយើងរៀនចេញរៀនចប់តែធ្វើកឲ្យគេ4 5ឆ្នាំដូចខ្ញុំនិយាយមុនអញ្ចឹងណា4 5ឆ្នាំធ្វើអីទៅរៀនពី business ហ្នឹងគេគ្រប់គ្រងម៉េចអានឹង business ហើយគេរើបុគ្គលិកម៉េចអានឹង business ហើយគេចាយលុយម៉េចអានឹង business ហើយហើយគេដេញបុគ្គលិកម៉េចអានឹងក៏ business ដែរហើយខ្ចីលុយគេម៉េចក៏ business ដែរណាពលរិទ្ធក្រុមហ៊ុនមិនចងក្រងច្បាប់ទម្លាប់មិនបៃឡមិន policy មិនចោះឈ្មោះមិនអាហ្នឹងហើយ business ចុះបើក្មួយមិនដែរធ្វើការសោះផងទៅធ្វើ business មិនអញ្ចឹងគេរៀន business ហើយបើក្មួយចេះតែ business ទៅធ្វើអីបើកអីគេបើក business business ខាងអីហ៎ដូច្នេះហើយខ្ញុំនិយាយប្រាប់ដងអ្នករៀនខាង business គឺភាគច្រើនចេញមកគឺគ្រាន់តែគ្រប់គ្រងឲ្យគេជាលេខាឬក៏អីចឹងប៉ុន្តែឲ្យបើក business នឹងបើកអីវាអត់នឹងមានបីបើកវាអមមុខវិជ្ជា business បើកវាមានមុខវិជ្ជាបើកនៅរោងចក្រឈើរោងចក្រអង្គរហើយរោងចក្រផលិតរបស់នាំចេញឬក៏ផលិតអានេះផលិតអានេះនិយាយទៅសិល្បៈដែលគេផលិតទាំងអស់សិរោងចក្រទ្វារឈើដែកហើយបើថាជាងទៅផលិត business នឹងផលិតម៉េចមានមួយចំនួនដែរផលិត business គឺផលសំឡេងហើយនឹងសាវជ្រាវហើយសរសេរទៅដាក់ណែ business ធ្វើជិះណែ business ធ្វើជិះទេប៉ុន្តែគាត់បានធ្វើខ្លួនឯងនៅសនួរបើមិនតាន់បានជោគជ័យលើ business ទេអាហ្នឹងមិនមែន business ទេអាហ្នឹងគាត់លក់សំឡេងនិងលក់ theory ទ្រឹស្ដីហើយបើលក់ទ្រឹស្ដីខ្លួនឯងក៏ល្ងង់ហ្មងអាខ្លួនឯងក៏ចេះដែរទ្រឹស្ដីហ្នឹងណាអញ្ចឹងមានន័យថារៀន business ណាភាគច្រើនគឺទៅគ្រប់គងឲ្យគេធ្វើការឲ្យគេបើឲ្យបង្កើត business ឲ្យកើតទេចុះបើខ្ញុំចេះជំនាញហើយខ្ញុំបង្កើត business មិនកើតចាំមកគេឲ្យធ្វើការឲ្យគេដើម្បីដឹងកក់ក្ដៅអ្វីទាំងអស់ហ្នឹងយើងដឹងពីពិបាកអំពីបញ្ឈមលក្ខណៈសម្បត្តិរបស់បុគ្គលិកមេម៉េចកូនចៅម៉េចទាំងអស់ហ្នឹងយើងដឹងបាក់ពួកម៉េចខ្សែយៈម៉េចក្រុមតុកម៉េចទឹកតែម៉េចយើងដឹងទាំងអស់អាហ្នឹងហើយ business ណាបាទអញ្ចឹងគេថាចុះបើខ្ញុំថងធ្វើតកែគេដល់អស់ចាមិនមែនធំ leader ទេធ្វើតកែគេស្រឡាញ់គេចូលចិត្តគេដូចថាលះបងទលំទលីទឹកចិត្តបើកចំហយល់ដឹងច្រើនណាហើយចូលរួមក្នុងសង្គមដើរគ្រប់ប្រទេសមើលទៅគេទៅឯងចឹងទៅហើយនាំចំណេះនឹងមកចែកម្លេចបរិច្ចាគជួយលើកស្ទួយអាហ្នឹងហើយគេហៅថាមេមិនត្រឹមតែដឹកនាំទេគឺមេដឹកនាំពោពេញដោយសក្តានុពលពោពេញដោយសក្តិស្រឡាញ់ក្នុងរាប់អានហើយមេចឹងគឺកម្របរាជ័យហើយបើមានកូនចៅយល់មេអញ្ចឹងគឺមិនងាយអត់ការងារធ្វើអញ្ចឹងគឺថាត្រូវគឺអញ្ចឹងមួយទៀតតើតោងពីការជោគជ័យក្នុងអាជីពការងារធ្វើកិច្ចការងារក៏ដោយធ្វើអីក៏ដោយ
firm, fair, and friendly. Firm, fair, friendly means firm គឺថាមឹងម៉ាត់ណាពួកម៉ាក់គឺពួកម៉ាក់ដៃគូគឺដៃគូការងារគឺការងារកុំច្បូកច្បល់បើថាញ៉ាំប៉ៅថ្ងៃប៉ៅថ្ងៃគ្រូខ្ញុំប៉ៅមកអត់ប៉ៅប៉ៅស៊ីមចុំចេញណាបើណៃចាញ់ខ្ញុំរហូតអាណិតចេញឲ្យវិញម្ដងនិយាយថាធ្វើអីក៏ដោយឲ្យយុត្តិធម៌វត្តពធយុត្តិធម៌ថ្ងៃក្រោយជួបគ្នាបានញឹកញាប់ទៅញ៉ាំចុកបានញឹកញាប់ប៉ុន្តែតើគាត់ដល់ប៉ៅប៉ាប៉ែ3 4ដងអាណិតដែរចេះសោះថ្ងៃក្រោយហៅមិនហៅទៅញ៉ាំមិនហៅតើគ្នាថាមិនជប់ហៅឯងចឹងមិនឯងអត់ចង់ចេញលុយណាចឹងហ៎អញ្ចឹងមេថាធ្វើអីក៏ដោយយុត្តិធម៌ហើយអឺមឹងម៉ាត់ហើយ fair យុត្តិធម៌មឹងម៉ាត់ហើយយុត្តិធម៌បាយចែកឲ្យច្បាស់មិត្តភក្តិផ្សេងធ្វើការសំបីនៅហ្នឹងថៅកែក៏ដោយមិត្តចូលធ្វើការវត្តគ្រប់ចេញពីក្រៅគេក៏បានឲ្យយុត្តិធម៌ហើយរស់រីដាក់គ្នាក្នុងជីវិតណាបើរក្សា3នឹងបានណាគឺមហាជោគជ័យអញ្ចឹងបងប្អូនធ្វើអីក៏ដោយឲ្យមឹងម៉ាត់ឲ្យម្ចាស់ការក៏បន្តែធ្វើអីក៏ដោយយុត្តិធម៌ហើយឲ្យមានគេហៅការរាប់អានមានញាតមានមិត្តមានរស់រាយរាក់ទាក់អាហ្នឹងគឺអញ្ចឹងណាមួយទៀតធ្វើអីក៏ដោយកូនខ្មែរយើងយុវជនភាគច្រើនធ្វើខ្សុយធ្វើខ្សុយដូចតែឈូសអញ្ចឹងដូចតែកេះអាស្អីទៅឈូសហ៎ចកូវហ៎ឈប់អស់លីងអស់ខ្យល់អស់ឈើឆេះអត់មានអីមួយគេហៅថាស្មោះស្ម័គ្រជឿជាក់គឺកាឌូតហើយផ្សងអារម្មណ៍ហ្នឹងគឺថាអស់ចាអស់លេខហ្មងធ្វើអីធូរជាសាច់ការបើចង់ចង់ឲ្យដល់តរងោព្រោះហ្មងហើយបើថាតាមអញតាមតែមិនអោយល្បេះហ្មងអញ្ចឹងអាហ្នឹងមកគេហៅថាជោគជ័យអញ្ចឹងធ្វើអីក៏ឲ្យគេហៅមាន strong commitment ណាមានជឿជាក់មានតាមដានមានផ្សងយកចិត្តទៅខ្លាំងអញ្ចឹងគួយពិចារណាទៅវិញចានាស្អីគេដែលអញ្ចង់បានស្អីគេអញ្ចង់ធ្វើมันខ្វល់តែគេមានហើយมันខ្វល់តែហៀពេញទឹកពេញដីឯងมันខ្វល់តែលុយតិចច្រើនឯងបើចង់ខ្លាំងគឺបានហើយបើមិនបានទេចាំមកស្ដីឲ្យដុកទ័រមីងលីចង់ខ្លាំងគឺបានព្រោះមនុស្សចង់ខ្លាំងគឺទៅហោទៅហោគឺតាមបានទៅតាមមកសៅជឿសៅជឿគឺសិក្សាសិក្សាស្វែងយល់ចុះឡើងចុះឡើងវ៉ាអឺគឺគេមិនថា the more I work the luckier I seem to have មានថាធ្វើយូរទៅដូចជាចេះមានសំណាងមកមែនទេណៃធ្វើច្រើនជួបច្រើនប៉ះច្រើនបានច្រើនអានឹងវាអញ្ចឹងអញ្ចឹងមួយទៀតផងដែរធ្វើអីក៏ដោយដើម្បីរាប់អានក្នុងសង្គមការងារតំណែងតំណងល្អគូមនុស្សអួនអាងយើងមានតែពីរទេខ្ញុំឃើញតិចណាស់អាកដាលបើមិនមនុស្សទេគឺអោនតោមបើមនុស្សទេអោនតោមចាប់ពីថ្ងៃតទៅចង់រស់ស៊ីចង់ជោគជ័យចង់គេចាប់ជាដៃគូតើអួតគេអត់ជើញរស់ស៊ីមួយយើងនេះចូលហ៊ុនក៏គេមិនចូលហ៊ុនឲ្យដែរខ្ចីលុយក៏គេមិនឲ្យដែរហើយបើយើងអោនតោមស្ញោស្ញោហីតើមិនឲ្យលើដើមអញ្ចឹងមានចំណេះប្រមាណដើរគោះទ្វារសុំណាត់គេសុំហ្វាន់ខ្ញុំជ័យដាក់លើតុកខ្ញុំមកពីប្រទេសក្រៅខ្ញុំធ្វើនេះ10ឆ្នាំហើយខ្ញុំមានជំនាញហើយខ្ញុំចង់បើកអាហ្នឹងតើលោកសហការមកខ្ញុំអត់ជាកម្ចីឬក៏ជាហ៊ុនយ៉ាងម៉េចក៏ដោយសុខចិត្តហ៊ុនជាមួយដាក់ធំលុយច្រើនគេអត់ចង់ចំណេញពីយើងគឺចង់ឲ្យយើងលូតលាស់ណាបើយើងហ៊ុនគឺហ៊ុនយ៉ាងវិញបាទកុំហ៊ុនជាមួយអ្នកហ៊ុនដូចគ្នាដែលអត់លុយមិនយ៉ាប់ហើយហ្នឹងបាទអញ្ចឹងមានថាធ្វើឲ្យថ្លៃធ្នូចេះឲ្យច្បាស់លាស់និយាយឲ្យលះលះកុំដិតដប់កុំញាក់ញើតកុំភ័យមុខភ័យក្រោយហើយថាខ្ញុំធ្វើមិនកើតខ្ញុំវាអត់ធ្លាប់លោកគ្រូឲ្យនិយាយស្រួលណាក្មួយក្មួយដឹងថាខ្ញុំអាយុ36ហ្នឹងចាប់ពេទ្យណាប៊ីធ្លាក់ឡើងនិយាយលើឆាក់យំផងញ័រក្បាលចង្គង់ផងឲ្យខ្ញុំឡើងគឺខ្ញុំយំហ្មងភ័យស្លុតហៀទៅភ្នែកមកឲ្យមុខឡើងស្លេកស្លេកស្វាយស្វាយសស្គូហើយមើលទៅលែងឃើញអីណាមិនធម្មតាណាអានឹកខ្លួនឯងគួរឲ្យភ័ពវាអត់បាត់ភ័យសោះបាទហើយថ្ងៃក្រោយបើចង់បាត់ភ័យខ្ញុំប្រាប់ទៀតមានវិធីសាស្ត្រច្រើនគឺថាធ្វើតតទៅហោរូបមន្តចេញខ្លួនឯងទី1ណាមិនខ្វល់បើខ្ញុំភ័យអ្នកឯងក៏ភ័យបើខ្ញុំចេះអ្នកឯងក៏មិនចេះ
ហើយបើខ្លាំងណាស់ណាពេលខ្ញុំនិយាយជាមួយអ្នកឯងមើលចាំងនោះបាទងក់ក្បាលដាក់ចាំងនោះហ្នឹងហើយឬក៏អ្នកណាគេមិត្តភក្តិដែលស្រិតស្នាជាងគេថាខ្ញុំស្គាល់ហើយមើលទៅអាអេសក្បាលផ្ទះក្បាលនេះបានណានិយាយទៅដូចបើមើលមើលដល់គាត់តែតាមមើលតែម្នាក់ហ្នឹងឯងក៏ភាពគ្នាម្នាក់ជួយងក់ក្បាលឯងផងណាបាទអាហ្នឹងចឹងយូយូទៅស្រមឯងហើយអត់ខ្វល់ដូចអត់មានណានៅចឹងនេះដូចខ្ញុំនិយាយចឹងខ្ញុំមកខ្វល់នឹងណាគេនៅខ្លះហ្នឹងហើយគឺថាយើងខំដាក់អារម្មណ៍នឹងដល់មែនតែនហើយយូរយូរទៅភ័យភ័យយូរទៅបាត់បាត់យូរទៅមានអារម្មណ៍សុខសบายយូរទៅមោទនភាពហើយអ្នកណាដែលថាដៃគូយើងខ្លះអូជួចចិត្តដៃគ្នាខ្លាំងតិចលើកទឹកចិត្តអូគេមើលមកទៀតដៃដូចគ្នាដែរអើអស់ចាមែនបាទយូររំទៅគឺថាបាទអរគុណដែលថាខ្ញុំសូមប្រម៉ូតខ្លួនឯងឲ្យបានតែដៃជួយខ្ញុំអរគុណអញ្ចឹងតែដៃឯងមិនហឹងទេឯងបាទបាទហឹងភ័យបាទអញ្ចឹងគុំខ្លាចគុំភ័យណាហើយមុននឹងឡើងនិយាយយប់ហ្នឹងគេឲ្យគេលក់ឲ្យស្រួលណាហើយសាវជាអឆ្អិនបើយើងចេះច្បាស់បើសើភ័យមកវាយើងមិនសូវចេះអញ្ចឹងគេឲ្យសាវជាច្បាស់អានឲ្យច្បាស់ហើយជួនកាលចឹងបរៀនចឹងខ្ញុំបរៀននៅអាមេរិកចឹងស្បែកសបរៀនដបងដបងមកអស់ឲ្យបរៀនខាងផ្ទះកាត់សបកូនសើខ្ញុំ5 10មាក់ស្បែកសស្អែកឡើងរត់អស់លីងអមិសោមួយបាទសោះថាស្បែកលឿងបាទនៅស្រុកគេនៅប្រកាន់អញ្ចឹងណាចឹងខ្ញុំរៀនខ្ញុំដឹងណាយូរយូរទៅដល់ពេលខ្ញុំចូលមហាវិទ្យាល័យខ្ញុំបរៀនខ្ញុំដឹងថាខ្ញុំអត់ដាក់ដំណើបដូច10បាននេះខ្ញុំត្រូវតែយកឈ្នះហ្មងត្រូវតែយកឈ្នះហ្មងគ្រាន់មកថ្នាក់មួយម៉ោងខ្ញុំសាវជាមួយអាទិត្យហ្នឹងណាចង់សួរឆ្វេងស្ដាំមិនសួរទៅបាទខ្ញុំសាវជាដល់ឆ្អិនអូពលសួរក៏លុកក៏លុកដល់តែខ្ញុំឆ្លើយទៅអកគូនដល់ម្ដងហ្នឹងគឺថាយើងមោទនភាពហ្មងអញ្ចឹងគេថាធ្វើអីក៏ដោយគេឲ្យចំណាយពេលចំណាយកម្លាំងចំណាយទឹកចិត្តបានយើងជោគជ័យដូចគ្នាដែរដាំដើមឈើដូចគឺយើងដាំក្រុមហ៊ុនអញ្ចឹងតើតែយើងយកចិត្តទុកដាក់ចិត្តផ្ចង់ផ្ចង់យកយកកថាគ្រប់ជ្រុងជ្រោយហ្មងអាហ្នឹងបានយើងជោគជ័យដូចគ្នាបែបបាត់ការដាំដើមឈើការផ្សាំមេឃឬក៏ការរោស៊ីអញ្ចឹងតើតែមោះមុតចឹងណាបាទហើយមួយទៀតផងដែរបុគ្គលិកនៅស្រុកខ្មែរហើយថៅកែស្រុកខ្មែរអាលំដោយសារតាជាតុនគេហៅតាជាតុនសាយបាទទៀតសបាទជាតិសណាមានន័យថាសបោណៈប្រូសបោណៈប្រាជសបោណៈផោហើយសបោណៈឡូហើយណៈចូបើមានណៈប្រូផោឡូហើយចូគឺចេញទាំងអស់មានសល់ទេបុគ្គលិកល្អក៏ចេញលុយក៏ចេញក្រុមហ៊ុនក៏អាលំចេញដូច្នេះហើយពេលចេញតែអាលំថៅកែនឹងដាវរអានឹងប្រូបានវាយឲ្យហៅមកទៀតបាទហើយបើសិនថៅកែនឹងល្អវិញខ្ទៀតអត់ឲ្យនៅចិត្តខ្លួននេះស្អប់បំផុតមនុស្សចឹងបើមិននាំក្រុមហ៊ុនបរាជ័យទេនាំឲ្យយើងខូចយើងស្អប់យើងជេរកូនចៅអញ្ចឹងធ្វើការថ្ងៃក្រោយយើងតកែគេដែរអញ្ចឹងយើងក៏មត់ល្បិចល្ពុតធ្វើឲ្យគេស្អុយហើយយើងក៏មិនចង់បានមេណាដែលតិចតុនចឹងទៅសារយ៉ាងទេណាមានន័យថាគ្រាន់តែគេនិយាយតិចបាត់និយាយបាត់មួម៉ៅតាមហ្នឹងអញ្ចឹងធ្វើអីក៏ដោយប៊ីគេហៅថាឲ្យថ្លៃធ្នូត្រឹមត្រូវនិយាយស្ដីឲ្យ fair ឲ្យកុំឲ្យលំអៀងអញ្ចឹងធ្វើជាបុគ្គលិកក្តីធ្វើជាកូនចៅគេក្តីគឺសុំតែប៉ុណ្ណឹងទេណាបាទមានន័យថាកុំឲ្យតែសកម្មនៅមុខមេណាបាទពីព្រោះតែសកម្មមុខមេថ្ងៃក្រោយគឺបរាជ័យហើយហើយធ្វើអីក៏ដោយរោស៊ីក៏ដោយធ្វើការគេក៏ដោយគេថាសាមគ្គីភាពគឺជាភាពបរាជ័យបើគ្មានឯករាជ្យភាពធ្លាប់ឮទេបាទសាមគ្គីភាពណាគឺជាភាពបរាជ័យបើអត់ឯករាជ្យភាពឥឡូវមួយមួយអត់ទេជាប្រជាប្រទេសកំពុងអភិវឌ្ឍមានអ្នកក្រណាស់មានអ្នកមានអត់ធ្វើបងឯអ្នកក្រអ្នកក្រធ្វើហើយចេះតែឯងដល់ពេលអ្នកមានទៅបានបន្ទុហើយវិញចៃដន់យើងធ្វើឈឺអត់ទៅមើលចង់ណាអ្នកមានបងលុយមិនខ្មិចបាក់បឹកធ្លាក់ឯងអញ្ចឹងមានន័យថាធ្វើអីក៏ដោយសូមបិទសកម្មជាក្រុមក៏ដោយយើងត្រូវម្ចាស់ការយើងត្រូវដឹងយើងត្រូវយល់ខ្លួនយើងតើធ្វើអីធ្វើអីបើគាត់មិនមកក៏ខ្ញុំឡើងបានដែរក៏ខ្ញុំធ្វើបានដែរអញ្ចឹងមានថាកម្មវិធីអីក៏ដោយការងារអីក៏ដោយប្រជាក៏ដោយធ្វើជាក្រុមមែន
ប៉ុន្តែត្រូវចេះអេកឫទ្ធត្រូវចេះយល់ក្រុមហ៊ុនបើយើងធ្វើអញ្ចឹងឲ្យគេគឺយើងនឹងឡើងប្រាក់ខែឡើងទួលទីមុនគេណាហ្នឹងហើយខ្ញុំឧទាហរណ៍កូនខ្ញុំមកនេះនិយាយខ្ញុំមកទៅខ្ញុំអត់ដូចអីឧទាហរណ៍ខ្ញុំវាឆៅឆៅហ្មងម្សិលមួយថ្ងៃមួយគាត់ធ្វើ debate គាត់ឡើងតស៊ូមតិហើយពីរនាក់ដល់ពេលចៃដន្យម្នាក់ទៀតអត់មកដល់ពេលអត់មកគាត់ឡើងម្នាក់ឯងគាត់អត់ខ្វល់ហើយគាត់ធ្វើឆ្អិនទាំងអស់ដល់ពេលអញ្ចឹងគ្រូគាត់ដូចអាណិតគាត់ថាមានត្រូវការអ្នកជួយឡើងជាមួយអត់ទេគាត់អង្គុយឲ្យជួយទប់ចិត្តគាត់ថាមិនបាច់ទេគាត់ធ្វើបានទេព្រោះគាត់អ្នកធ្វើដល់ពេលគាត់ធ្វើទៅវាចាញ់គេចាញ់ជាក្រុមប៉ុន្តែពន្ទុឈ្នះជាលើដូចគេថាចាញ់ជាមីអត់ចាញ់ជាព្រះឈ្នះជាមីដូចគ្នាយ៉ាងណាចាញ់ជាក្រុមព្រោះក្រុមគាត់អត់មានអ្នកមកតែឈ្នះជាពន្ទុ8លើ8អញ្ចឹងមានថាពន្ទុគាត់ខ្ពស់គេ8អញ្ចឹងគាត់បាន8លើ8តែក្នុងជាក្រុមមកក៏ចាញ់អញ្ចឹងណាបាទអញ្ចឹងមានថាការចាញ់មិនមែនសន្មតតែចាញ់ទេហើយឈ្នះក៏មិនសន្មតតែឈ្នះដែរហើយតេក៏មិនមែនថាតេដែរ yes ក៏មិនមែនថា yes ដែរកុំឲ្យឆាប់បាក់ទឹកចិត្តកុំឲ្យឆាប់បោះបង់ឲ្យចេះតទូចបើសិនគេថា no cannot go បន្តទៀតធ្វើកើតមានន័យថាកុំឲ្យឆាប់ទទួលការបដិសេធកុំឲ្យឆាប់មោទនភាពនឹងការអបអសាទរអ្វីអ្វីប្រែខ្លាយកលសៈលឿនណាស់អញ្ចឹងមានន័យថាបើគេថាទេបន្តទៀតទៅទទួលណាធ្វើជាមនុស្សគេឲ្យទទួលហ្នឹងហើយហើយកុំអាតន់អបើសិនជាត្រូវឆ្នោតមិនមែនឈ្មោះយើងប្រងឈ្មោះដូចគ្នាកុំលក់ផ្ទះលក់សវាយអស់ដល់ពេលហើយដល់ជ្រៅអត់មានមិនមែនឈ្មោះយើងប្រងឈ្មោះដូចគ្នាក្រោយចិត្តខាងសោះអញ្ចឹងគេថាគេឲ្យធ្វើមនុស្សគេឲ្យធ្វើអញ្ចឹងណាបាទមួយទៀតផងដែរធ្វើការហូស៊ីគឺគេចង់ឲ្យយើងធ្វើចេះសាមគ្គីគ្នារាប់អានគ្នាដូចជាបងប្អូនណានៅស្រុកគេនៅស្រុកអាមេរិកខ្ញុំអាសាទៅរៀនកូនសិស្សខ្ញុំវិធីធ្វើការហូស៊ីមួយក្រុមហ៊ុនហើយយុទ្ធសាស្ត្រហ្នឹងគឺជោគជ័យណាបើធ្វើតកែគេអញ្ចឹងខ្ញុំនិយាយពីក្បួនធ្វើយល់អស់ហើយបើយើងក្បួនយើងបើកទៅយើងនឹងធ្វើមិនមានគេហៅថាយីងហើយនឹងយ៉ាងស្គាល់យីងយ៉ាងអឺបាសជប៉ុនគេមានរូបប្រចាំណាមានវងប៊ូសវងប៊ូខ្មៅមិញហ៎ក្បាក់រ៉េហ៎បាទនឹងហៅយីងយ៉ាងណាញីឈ្មោបាទញីឈ្មោអាហ្នឹងមានថាញីឈ្មោមានថាម៉េចមានថាបុគ្គលិកបើចង់ជោគជ័យធ្វើឲ្យអស់ពីចិត្តពីថ្លើមហើយទុកដូចជាផ្ទះខ្លួនឯងអាហ្នឹងក្បួនអាស៊ីហើយបើក្បួនអឺរ៉ុបគេថាបើចង់ឲ្យកូនចៅធ្វើឲ្យអស់ពីចិត្តពីដើមពីថ្លើមតើតែយើងនេះបើកចំហឲ្យគេធ្វើឲ្យឱកាសគេធ្វើហើយបើគេធ្វើខុសកុំស្ដីហើយបើគេធ្វើទៅលើកទឹកចិត្តណាហើយឲ្យគេចូលរួមចំណែកដឹងឮធ្វើប៉ុន្តែអាស៊ីយើងខុសខ្លៃនេះមួយអត់ឲ្យគេដឹងទេខ្លៃគឺលួចចំណេះអត់ឲ្យគេចូលរួមទេខ្លៃគេដឹងមិនឲ្យគេដឹងទេខ្លៃគេចេះមិនឲ្យគេចេះទេខ្លៃគេដឹងចេះរួចចំណេះតែបើកដល់ពេលអញ្ចឹងវាក្រិនក្រិនក្រិនដល់អញ្ចឹងហើយបានបញ្ញវន្តនៅកវិតិចអ្នកចេះកវិតិចអ្នកមានកវិតិចពូពោះតនិចគួយតាចាក់ដល់ពេលអញ្ចឹងទៅវិធ្លីបាយពីបោកអស់គ្មានពីបោកហោះរួចអញ្ចឹងនាមជាកូនខ្មែរកែផ្នត់កណ្ដឹងមួយទៀតចែកទៅបរៀនទៅបង្ហាត់ទៅបញ្យលទៅគឺអត់ចេះលួចដោយ origin នេះអារបស់យើងចេះពេលប្រកបអត់ដូចគ្នានេះហើយបើសិនជាគេចេះដូចគ្នាគេទៅធ្វើទៅសាទុសាទុមានន័យថាមានមួយក្រុមទៀតហើយមានការងារធ្វើមានមួយក្រុមទៀតមានយូរយូរទៅគ្រប់កន្លែងមានទាំងអស់មានទាំងមានលុយមានក្រុមការងារធ្វើបានប្រទេសរីកចម្រើនអញ្ចឹងគេហៅថាប្រព័ន្ធយីងហើយនឹងយ៉ាងមានន័យថាចង់ឲ្យគេក្រុមហ៊ុនលូតលាស់តើតបុគ្គលិកហ្នឹងចូលរួមបុគ្គលិកហ្នឹងមានមតិយោបល់បុគ្គលិកហ្នឹងហ៊ាននិយាយហើយបុគ្គលិកហ្នឹងហ៊ានប្រាប់ថាមេខុសអញ្ចឹងមិនថារ៉ូស៊ីឬគេធ្វើការគេកុំភ្លេចផ្នែកកណ្ដឹងណាបាទមួយទៀតផងដែរអឺខ្ញុំមានចំណុចច្រើនខ្ញុំយល់កន្លែងចំណុចសំខាន់សំខាន់វិញពួកទៅកន្លែង business ហ្មងហ្នឹងហើយធ្វើ business ត្រូវចាំបើក្មួយត្រឡប់ទៅវិញទី1
Khmuj thơ miên thạ vi ca. Nâng buôn thơ bì xin này. Miên thạ vi ca mên là say thạ trần tế chi. Ôi khmuj miên. Pi pi. Khmuj miên chụp nến chụp bà lô. Chọn thơ bì xin này. Bà khmuj miên chụp nến chụp bà lô. Khmuj tì bay. Ná. Hô cả lại. Location. Tì tăng sầm khăn nè. Bà. Bà tòa mà tiết. Bà rô tì tăng ban. Khmui rô thun thêm mà nu. Trời ca thun thêm mà nu. Ất thun thêm mà nu. Ất đã chè chua dân tê. Khmui ai miên lôi bà na cả đói tờ rô chì. Ná. Lôi mà ai tinh chìm nét đơn hay gọi mà ai tinh tức chất cái bán này. Ná. Bà. Tinh ca báo. Tinh ca prá. Tinh ca bằng khom. Bần tay tinh ca small smart. Chưa chết hay nâng ốc bị chất bị thả lắm. Ất bà này. Ná. Chẳng rô thôn thêm mà nu. Và tòa máu. Cứ rô nè cục cục ở bàn cho bà lô. Tam Stong Đa Company. Hai. Bộ bọn cục cục thạ vị ca. Finance. Bộ bọn cục cục thạ vị ca. Thầu miên nà nà cái cành lùi. Nà nà cái xì nhì chài. Nà nà cái bà mô chỗ ở chút bà lô. Hai trâu miên. Ná. Bộ bọn ai thì. Đâm bây tốc đã sân nông rường. Khân ông đầy đà. Khân ông công trị tờ. Ai ti nhu mập bàn. Ai pra hợp bàn. Chúng nguồn tên này chỗ. Chúng nguồn tên này chênh. Mà nu. Bà vọt. Ca nghe tổng ọ. Hai thơ miên charge. Cái hai ta. Organizational charge. Miên rụp bổng môn. Là tầm ráng. Cầm hồn. Nà nà kê bà thiên. Rất chân là sông bồn. Nà nà kê thảo cái. Nà nà kê công phát xa bị bá. Nà nà kê mê. Kẹ này dũa. Nà nà kê kẹ nhụ rôn. Nà nà kê bà thiên khang ở rãnh vĩ thốt. Nà nà kê bà thiên khang HO. Nà nà kê bà thiên khang procurement. Tên là bò là bò. Nà nà kê bà thiên khang operation. Nà nà kê mơ rửa luôn. Tông ọ nó cứ trời tả miền. Cầm hôn ọ miền là nó đưa ọ miền chả ăn chẳng. Mà tả ọ miền chả ăn kê kê vọt tơ kê vọt máu cứ chắp ở lý chắp cân nè. Ná. Chẳng miền này tha. Cầm hôn tả miền chả ăn. Mùi tiết. Ná. Cầm hôn trâu miên audit sao vận hạ cầm bà sân chia dân ọp miên nẹ mà thơ sao vận hạ cầm tì phía chân cầm hôn nâng xay tuần phô nơi sọc khám ai có đôi bà tế áp bọm chân nôn đây xí xìa bóm plan lùi hai ọt mơ ọt vô chất tộc đạ hai thơ cá bì cả lại xì phẹt khá bay cả lại freelance buôn cả lại nhiều rôm tới cứ vô cả lại là khủ nè khủ khủ cả giả lại là bỏ kì phương bạc cầm hồn wifi bạc cầm hồn tóc pro bạc cầm hồn tức phương bạc cầm hồn bốc lộc cầm hồn bốc lực cầm hồn bạc quật cứ bạc cầm hồn phần tài thơ business bạc quật kì hai ta business không business họ ngay cầm hồn khám ai dân ở lôm chân để xa sẽ bố bốc lực bạc phê chân. Chẳng bà kia ai bên sao bà nạ cầm nâng cứ đàm bay tạm đàn. Đàm bay check. Check tăng công chữ tờ quát. Check tăng sạc cầm phiếp quát. Check tăng bị ca nghe kéo quát. Vì bố chia bị xe. Còn hôn tôi được một mùi tờ vĩnh bán đi. Cầm rõ chỗ cháy nè. Cứ đôi xa chẳng. Đôi xa bốc của lực. Cứ tiên thì lạ tực. Chẳng bà kia hai ta chấp đàm thơ cầm hôn tờ bố. Xâm khăn nà thơ cầm hôn ảnh. Hai bà dân thơ khôn ái đôi tờ dân chê. Dân si châm râu chê ân. Hai tò su. Mà khmui bưng lờ kê. Xâm rạp tà cô nạ miên cầm hôn đá bộ bọn đá hai tê. Anh ấy kê khoan ở dô riêng khăn management group cô. Đàm bây mà mơ bốc lực ở sưu. Bộ bọn mê nè oi. Bọn tay đàm bây bốc lực tội mùi. Đàm bây đám chơ tội mùi đọt thông tao chơ đám chơ dạ. Tô ta gầm oi cô vì si. Còn mọi cô vì chôn. Né. Còn mọi cái. Cặp mê. Tức ổn nó cứ thời ca dương mà chả mơ khó thầy. Hai chân người ta chốt bạc khi mình lôi tích hệ chôn ca khó vã. Chôn tay này dễ kẻ mình sẽ là bắt nâng ca bảo vã thạm bị ca. Lôi đại trơn nó khúc lại. Có bần tay. Hát ở vây nạc lá. Tờ hồ kê. Tờ mà rối có kê mạng ỏi. Cùng dưới tha mà mơn. Hồ kê mà mơn cao kê mà ổ công dưới thăm mà phay xa mơn. Hơi là khá.
គេហៅឲ្យ20 30 000អត់ទាំងយកទៀតផងអានឹងស្អីគេគឺរស់នៅក្នុងសង្គមណាដោយសង្គមណាគេហៅ network social setting ប្រព័ន្ធសង្គមតំណតំណងអញ្ចឹងគេឲ្យយើងថាធ្វើមនុស្សរក្សាភាពថ្លៃថ្នូរធ្វើជាមនុស្សរក្សាពាក្យសម្ដីធ្វើមនុស្សគុំឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយធ្វើមនុស្សឲ្យគេហៅថាចេះដាក់ខ្លួនហើយយកអាសាបានហើយមានគេឈ្មោះក្នុងសង្គមជាបុគ្គលណាមានចិត្តមានថ្លើមពេលហ្នឹងយើងទៅរកគេតិចណាស់គេបដិសេធប៉ុន្តែដោយសារសង្គមអភិវឌ្ឍកំពុងអភិវឌ្ឍពីច្រើនក្មេងឆោឡោក្មេងហក់លោតហើយក្មេងគាត់ឆ្អិនក្បាលស៊ីក្បាលចឹងកតុយស៊ីកតុយហើយគាត់ភ្លេចគាត់ភ្លេចគិតថាអ្វីគាត់ធ្វើឥឡូវបាទដើរខុសតន្តិចខូចមកជីវិតខូចឈ្មោះមកជីវិតអញ្ចឹងបានគេចេញពាក្យវិសាមួយគេថា respect ការគ្រប់ is earn ណាមិនបាយ earn យកតែ earn it យើងត្រូវតែរោវាបានយើងអត់ទៅទិញវាបានទេហើយ credit is bill ហើយ credit ណាមកក៏អត់ទិញបានទេតោះយើង bill វាដូចផ្ទះអញ្ចឹងដល់យើងសង់វាឡើងណាគេឈ្មោះតតសង់ការគោរពតតែសន្សំណាការគោរពគឺត្រូវតែសន្សំហើយគេឈ្មោះត្រូវតែសង់អញ្ចឹងសំខាន់ណាស់ពេលហ្នឹងគឺបើសិនជាក្មួយចាំមកគេហៅថាបណ្ដោះមនុស្សឲ្យចេះរស់រីឲ្យចេះរាក់ទាក់ដឹងធំដឹងតូចឲ្យថ្លៃថ្នូរកັບកិច្ចការឲ្យល្អក៏ប៉ុន្តែបើយើងចង់ធ្វើអញ្ចឹងវាពិបាកទៀតនៅស្រុកខ្មែរដោយសារអីសង្គមបពុនិយមជួនកាលហើយប្រទេសណាក៏មានដែរហើយនីតុននិយមហើយកង្វះខាតនិយមហើយ resource អា resource ខ្មែរថាម៉េចធនធាននឹងក៏វាខ្សត់អាកាសនឹងក៏អត់មានហើយវាច្រើនរឿងហ៎ជួនកាលពិបាកបន្ទោសក្មួយក្មួយអញ្ចឹងបានគេធ្វើអីក៏ដោយខ្ញុំប្រាប់ប្រាប់អញ្ចេះណាអាកាសមានច្រើនណាស់អាកាសរោស៊ីអាកាសធ្វើអីណាព្យាយាមចាប់វាឲ្យបានស្រលឹងឃើញអីចេះអីធ្វើអីហើយកុំឲ្យវាទៅបាត់ចាប់វាឲ្យជាប់ណាមិន opportunity come បើអាកាសមកដល់ចាប់ឲ្យជាប់ព្រោះវាកម្រមកច្រើនដងចឹងបានគេឲ្យថាធ្វើអីក៏ដោយច្បាស់អស់ហើយយើងចាប់ឲ្យជាប់ហើយយើងចាប់តាមធ្វើវាចំពោះមនុស្សគេហៅ chance អាកាសវិញដែរអាកាសដែរណាបាទមានន័យថាក្មេងកំពុងលូតលាស់ឲ្យអាកាសគ្នាច្រើនតិចណាខុសអាកាសគ្នាមានន័យថាបាទធ្វើខុសកុំឲ្យតាក់ទោសគ្នាបើកផ្លូវគ្នាអាកាសនៅតែមានបើយើងជាថៅកែយើងជាមនុស្សចេះដឹងនៅតែឲ្យឱកាសគេអាកាសនេះនៅតែមានអញ្ចឹងបានថាយើងសង្ឃឹមថាអ្នករោស៊ីអ្នកមានអ្នកចេះដឹងអ្នកបញ្ញវន្តនឹងផ្ដល់ឱកាសឲ្យពួកយើងហើយជាពិសេសយុវជននឹងមកយុវជនសំខាន់ណាស់បើយើងមិនផ្ដល់ឱកាសឲ្យគាត់អញ្ចឹងគ្នាតែតែអត់ទេហើយសាស្ត្រនិយាយថាអានេះល្ងងមកអានេះស្រែអត់ចេះអីសោះខ្ញុំបាក់គ្នាល្ងងមែនគ្នាមិនបាយបានទៅរៀនហើយគ្នាមកពីសុកសែមែនគ្នាអត់មានឱកាសទៅរៀនធ្វើមហាសេដ្ឋីដូចអស់លោកអ្នកមួយចំនួនទេណាគាត់ថាធំដល់ក្តី410មកទីក្រុងហូសវេសវានចាំខ្លួនឯងធ្វើសំណងម៉ែក៏មិនបានឃើញឪក៏មិនបានជួបហើយម៉ែអ៊ុក្រពេលទៅទៅលេងលះគ្នាអញ្ចឹងបាក់បែកហើយដល់ពេលម៉ែមានប្តីផ្សេងទៅអំពើហឹង្សាហើយឪមានប្រពន្ធចង់ទៅគឺអំពើហឹង្សាចុះឡើងចុះឡើងគ្នាលបាត់អបាយអាយុតាំងពី2 3 10ហើយអញ្ចឹងពេលតោគ្នាថាហែងអត់មានពូជពងអម្បោគ្នាអណាប្រដៅទៅបើគ្នាមានអណាប្រដៅមែនអញ្ចឹងពឹងលើអ្នកណាគេអ្នកពឹងលើក្រុមហ៊ុនមេមួយមួយហើយបើយើងអ្នករៀនសូត្របើយើងចេះដឹងបើយើងយល់មិនថាក្មួយមិនថាគេមិនថាកូនយើងគេឲ្យឱកាសគាត់ហើយដល់ពេលមកធ្វើការបង្រៀនបញ្យល់បង្រៀនបញ្យល់តើតើគាត់យល់
ហើយគាត់ជោគជ័យក៏លូតលាស់ក៏ទៅកន្លែងផ្សេងទៀតហើយបើសិនជាក្មួយបរៀន10អត់ធ្មត់10ហើយដាក់ឲ្យវាអស់ចិត្តហ្មងណាក្មួយសល់តែ3ឯងក្នុងចំណោម10ណាក្មួយធ្វើមហាសេដ្ឋីបានពួក3នឹងធ្វើឲ្យក្រុមហ៊ុនក្មួយមហាជោគជ័យធ្វើឲ្យក្រុមហ៊ុនមួយមហាមានកិត្តិយសធ្វើឲ្យក្រុមហ៊ុនក្មួយមហាលូតលាស់ហើយដល់ដេកលក់ស្រួលទៀតអញ្ចឹងគេថាអាកាសមានច្រើនដងណាស់ឲ្យតែយើងឲ្យអាកាសគ្នាបញ្ហាគឺគ្មានឲ្យអាកាសគ្នាហើយអត់ដែរបញ្យល់គ្នាស្ដីបន្ទោសគ្នាវាយប្រហារគ្នាហើយគេគ្នាចេមរាយគ្នាអញ្ចឹងគឺពិបាកណាស់អញ្ចឹងក្មួយក្មួយបើក្មួយចង់រកបុគ្គលិកល្អយើងមានអាកប្បកិរិយាគេអាកប្បកិរិយាអាកិរិយាមារយាទថ្លៃថ្នូរល្អទទួលយកគេទុកដូចជាកូនជាចៅមើលជាភ្នែកជាច្រមុះពួកបុគ្គលិកនៅស្រុកខ្មែរយើង70%សិតតែយុវជនហើយយុវជនដែលខ្សត់ក្រុមគ្រួសារកក់ក្ដៅខ្វះឪពុកខ្វះម្ដាយណាខ្វះអ្នកតំណែងខ្វះអ្នកណែនាំខ្វះផ្ទះនៅខ្វះញ៉ាំចុកហើយមកទីក្រុងបើនារីនារីស្មាតោអភ័ព្វបើបរោះស្មាតោអាណិតមិនដឹងបាយទឹកនៅណាមិនដឹងផ្ទះសវាយនៅណាមិនដឹងញាតិមិត្តនៅណាហើយមកធ្វើការអាមអោខោមខោដើមស្រួលគេមិនឲ្យដើរមុខផ្ទះគេទៀតហើយបើខ្លះមិនទាន់រៀនចប់ផងថ្នាក់ទី12ធ្លាក់អើឯងមើលផ្ញើកូនមួយផងណាអឺបាទអត់ចេះហើយទៅដល់គប់គងខំហ៊ុនមកបជាយើងនៅថាចេះអញ្ចឹងណាក់លងើភ្លើលលងងបរៀនណាក់អត់ចេះទៅជាលំប៉ាពេញហ្នឹងដូច្នេះហើយវាញេញញ៉ៃអញ្ចឹងចាប់ដើមពីក្មួយក្មួយណាឆ្លងកាត់ពិបាកម៉េចយ៉ាប់ម៉េចធ្វើការឲ្យគេម៉េចគេទៀមទៀមម៉េចកំហិតយ៉ាងម៉េចតម្រូវការទាំពេលវាម៉េចខិតខំយ៉ាងម៉េចអូធីយ៉ាងម៉េចបាច់យ៉ាងម៉េចហត់យ៉ាងម៉េចដែលធ្វើការហត់ខ្លាំងពេកដល់ទៀះគឺកៀងបេះដូងគឺខ្មែរយើងមានអាចងឿងច្រើនណាកៀងបេះដូងអត់ដឹងខ្លួននេះធ្វើការហត់ខ្សោះទៅដេកទៅស៊ីបទៅបាត់ប្រងអញ្ចឹងមិនថាអាណិតណាអញ្ចឹងបើយើងបានអាកាសហើយជោគជ័យហើយទៅបើកក្រុមហ៊ុនហើយរោមនុស្សសំខាន់ណាស់ងប់ហួសក្បាលម៉ាស៊ីនដំបងយកអ្នកណាគេបាទជាមនុស្សដែលឆ្លងកាត់ពិបាកដឹងវេទនាដឹងខុសត្រូវដឹងទឹកចិត្តគេណាបានយើងលូតលាស់ហើយបើយើងលូតលាស់ហើយកុំភ្លេចកំណើថាយើងចេញពីកន្លែងណាមួយសើតែពិបាកដូចគ្នាណាអញ្ចឹងបានគេហៅថាខ្ញុំសំណាងខ្ញុំចេះតែយល់សពអាទិត្យម្ដងយល់សពអត់ឃ្លានអត់បាយញ៉ាំយល់សពរៀនអត់ចប់យល់សពសុំទានគេយល់សពទាំងរហូតលបាច់ញើមកអញ្ចឹងបញ្ជាក់ប្រហែលជាប្រពន្ធជួយរំលឹកខ្ញុំថាកុំភ្លេចកំណើតដើមមានបានហើយជួយអ្នកក្រវិញពូយល់សពនោះអាក្រក់មកហើយណៃមែនបាទយល់សពតែរឿងអត់បាយញ៉ាំយល់សពតែរឿងសុំទានគេយល់សពតែរឿងរៀនមិនចប់ភ័យពូរៀនពិបាកមែនតើណាមិត្តភក្តិគេស្លាប់ខ្លួនគេចងកឲ្យយើងទៅវេទនាអញ្ចឹងនាំបានចប់នឹងវេទនាណាស់អញ្ចឹងបានគេថាក្មួយមកស្រុកក្រៅនេះនៅប្រទេសអភិវឌ្ឍមែនប្រទេសកូរ៉េប៉ុន្តែមិនមែនក្មួយស្រួលទេណាធ្វើការហើយធ្វើការឲ្យលុយប៉ុណ្ណឹងស្មាតច្រើនណាបាទចំណាយក៏ច្រើនដែរបាទសហុយក៏ច្រើនដែរសំលៀកបំពាក់ក៏អាវក៏ថ្លៃដែរស្អីក៏ថ្លៃដែរបើបោមកផ្ញើឲ្យផ្ទះទៀតប្រាក់ខែខ្ញុំតិចជាងនៅស្រុកខ្មែរផងជួនកាលអញ្ចឹងពិចារណាមែនតើណាក្មួយកុំខ្ជិះខ្ជាយចុំកុំចាយវាយកុំហឺហាកុំឲ្យនេះថារស់នៅតាមសកម្មភាពរបស់យើងកុំតាមសម្ភារៈនិយមកុំហក់លោតកុំភ្លេចខ្លួនណាយើងផ្ញើខ្លួនមួយតែឯងនឹងគេនៅស្រុកគេណាណាដាក់មិនឲ្យវាពូចនឹងវាដាំឲ្យវាដុះសាំឲ្យវាជាប់ណាហើយដល់ពេលអញ្ចឹងក្មួយត្រូវតែកុំអត់គិតអាហឺហូស៊ីទៅដល់បានហើយឲ្យតែក្មួយសំលុយហើយក្មួយយកចំណេះឲ្យច្បាស់ហើយក្មួយរៀនអានពេតនេមើលអំពីគេចាប់ដើម business ដំបងយ៉ាងម៉េចហើយតើការចុះឈ្មោះ business យ៉ាងម៉េចមើលក្នុងតម្រូវការក្នុងក្រសួងពាណិជ្ជកម្មក្រសួងហិរញ្ញវត្ថុក្រសួងពន្ធដារគេតម្រូវការម៉េចតនេគាត់មើលទៅមើលមករហូតដល់ឆ្អិនហ្មងដល់ពេលទៅវិញបើក្រុមហ៊ុនស្រួលណាហើយការហៅ fan ហៅលុយគេដាក់ម៉េចគេសរសេរ proposal ម៉េចអីម៉េច
បើយើងអត់ដឹងទាំងអស់ហ្នឹងដូចវាយកទុនលើលុយយ៉ាងមិនយកលុយរបស់ចោលណាអញ្ចឹងចង់ឲ្យក្មួយក្មួយទាំងអស់គ្នាថាខ្ញុំដឹងហើយចង់ស្ដាប់ទៅរឿង business ចង់ស្ដាប់ទៅរឿងចាប់ដើមប៉ុន្តែមុននឹងចាប់ដើមក្មួយទៅស៊ូមឲ្យខ្ញុំនិយាយសិនស៊ូមមនុស្សណាស៊ូមប្រព័ន្ធស៊ូម process process ដំណាក់កាលអត់ដំណើរការស៊ូមទាំងអស់ហ្នឹងហើយស៊ូមចេះសំចៃស៊ូមចេះអត់ចៃវាប្រេះប្រាស់ស៊ូមអត់ចេះជីកជាជូឆុងជូឆុងណាបាទហើយទាំងអស់ហ្នឹងខ្ញុំពិបាកបញ្យល់ណាក្មួយពិបាកមែនតើពួកអាហ្នឹងវាត្រូវជាសន្តានធម្មជាតិរបស់យើងប៉ុន្តែយើងឃើញនៅមុខរាល់ថ្ងៃហើយឮថានៅថៃប្រហែលលាននៅកូរ៉េប្រហែលលាននៅនេះប្រហែល10000មិនធម្មតាហើយបើសិនទាំងអស់ហ្នឹងមកស្រុកខ្មែរយើងបង្កើតរោងចក្រធ្វើបានផលប្រយោជន៍ប្រទេសខ្លាំងណាបាទអញ្ចឹងបើសិនបានតែមកហើយទៅវិញរុស្ស៊ីកុំឲ្យយកលុយទៅបោះចោលយកលុយដាក់ដាំទាំងដុសហ្មងឲ្យលុយហ្នឹងវាដុសហ្មងដូចដើមឈើអញ្ចឹងខ្ញុំឃើញអ្នកខ្លះក៏ដាំផ្សិតសំសិតអ្នកខ្លះក៏ធ្វើអីត្រឡប់ទៅវិញសួរយោបល់ខ្ញុំមុននឹងបើកអីមានតែអូនខ្លះក៏តើក៏សួរតាក់តងតាក់តោមែនតើតែដល់នោះកាអត់ហៅផងបាទអត់ហៅក៏ទៅហូស៊ីក៏អត់ប្រាប់ទៀតដល់ពេលអញ្ចឹងខ្ញុំថាខ្ញុំអត់ខឹងទេប៉ុន្តែបើខាតខ្ញុំស្ដាយលុយអនុមានរូបមន្តច្រើនណាស់ណាដែលខ្ញុំអាចប្រាប់បានតម្រុយបានហើយខ្ញុំចង់ឲ្យតែគេមានបើគេមាន10អូខ្ញុំសบาย100បើគេមាន100ខ្ញុំសบายមួយលានពីព្រោះពេលណាគេលូតលាស់គឺប្រទេសជោគជ័យបបប្រទេសជោគជ័យប្រជាជនសុបាយបើសុបាយហ៊ឺហាមានលុយចាយធម្មពលល្អអញ្ចឹងទៅគឺអ្វីៗក៏ទៅមុខដែរកុំភ្លេចណាចំហទៅលំទៅលាយនេះជាការបើក business វាចាប់ដើមពីអាហ្នឹងមកអញ្ចឹងក្នុងរយៈពេលតែ2ឆ្នាំឯងសិស្សខ្ញុំពី4អ្នករហូតទៅដល់អស់5អ្នករហូតទៅដល់8000ឥឡូវ12000ហើយជួអាគារតែ2លវែងឯងឥឡូវសង់អគារខ្លួនឯងរាល់ថ្ងៃអត់ដាច់ឈប់ពីថ្ងៃណាក៏សង់នេះក្នុងពី10ឆ្នាំនេះរហូតគឺរងថ្ងៃគឺមកដណ្ដប់អគារ7 10ជាន់1 6 10ជាន់1ឥឡូវកំពុងត្រៀមសង់អគារ4ទៀតណាអាមួយលើដី2ហិកតាអាមួយលើដី1ហិកតាអាមួយទៀត8 10ជាន់អាមួយទៀត7 10ជាន់ហើយនៅសល់ច្រើនទៀតណាអញ្ចឹងមានន័យថាបើក្មួយធ្វើវាមិនមែនតាក់ទងពី business បើកលុយលុយហ៎បើគេថាចង់រោស៊ីគិតតែរោតែបើកអត់គិតរោរូបមន្តណាហើយគិតតែចង់ចំណេញអត់ចង់អភិវឌ្ឍណាគឺអត់ទៅមុខទេអញ្ចឹងអ្នកខ្លះ10អ្នកបើកមកវាសល់តែ1ណាតោះជួនកាលទៅរោស៊ីគេហៅថារោស៊ីដល់អត់មានដៃគូប្រកួតប្រជែងណាដោយសារខ្វះអ្នកដឹងខ្វះអ្នកចេះអញ្ចឹងមុនឲ្យក្មួយចង់ដាំអីដោះអីស្ទងមើលដីនឹងវាមានជីវជាតិអត់ហើយដីនឹងវាមានទឹកច្រើនពេកអត់រលួយឬអត់ហើយដីនឹងវាបាក់អត់បើវាបាក់ទៅដើមធំឡើងវាមិនអាលំហើយបើផ្លែមកវាជីវជាតិយ៉ាងម៉េចហើយបើសិនដើមដូងចង់បានដូងខ្ទិះទៅដាំនៅណាមកដាំនៅពេញមានដូងខ្ទិះទៅដាំនៅបាត់ដំបងនៅកន្លែងខែផ្សេងផ្សេងដីជីវជាតិបានវាចេញដូងខ្ទិះហើយបើដាំផ្លែបឺបើផ្លែបឺទៅមណ្ឌលគិរីរតនគិរីបានវាដាំបោះអញ្ចឹងយើងត្រូវស្ទងទឹកស្ងដីមើលស្ថានភាពបើយកដាំបឺមកដាំនៅពេញមកដាំកៅថ្មដាំថ្មឡើយវាអញ្ចឹងលោកគ្រូអ្នកគ្រូក្មួយអញ្ចឹងដើម្បីកុំអោយសូវងុយគេខ្ញុំសូមប្រាប់ប្រតិទៀតណាបាទបងប្អូនជួយដាស់គ្នាផងបើមានអ្នកណាងក់អីអញ្ចឹងណាបាទអើឡើងឈរទាំងអស់គ្នាមួយមកចែមួយទៀតឆ្វេងស្ដាំឆ្វេងស្ដាំឡើងចុះឡើងចុះហើយចង់គួយធ្វើការណាកុំអៀនណាបាទញ៉ាញ់យល់ទេបាទតែជាមហត់ស្រួលអូខេសាងណៃអូខេងាំងចឹងជិះគឺចុះវិញព្រោះតែញ៉ាំបាយហើយក្មួយដឹងហាត់អីបាញ់ញ៉ាំបាយហឹងគេហ៎អរេអាពួកខ្ញុំប៉ែតបាទហើយខ្ញុំមានច្រើនណាស់ថាខ្ញុំចង់និយាយពីប៉ែតតែគេថាលោកគឺក្មួយគឺអត់ចាប់អារម្មណ៍តែនៅស្រុកខ្មែរតែពេលខ្ញុំនិយាយពីប៉ែត
គេថាមិនដែរស្ដាប់ភាសាប៉ែតយ៉ាងសោះអីក៏ចាប់អារម្មណ៍ម្លេះហើយខ្ញុំមានបញ្ហាខ្ញុំមិនដឹងទៅសួរអ្នកណាគេបាទពេលកោសិកាយើងគ្រប់កន្លែងគឺប្រើឈាមឈាមគឺឈាមមកគ្រប់ណាមានជាតិ iron ដែលកាន់អុកស៊ីហ្សែន4ចឹងពេលណា iron ខ្វះជាតិដែកខ្វះខ្វះអុកស៊ីហ្សែនខ្វះអុកស៊ីហ្សែនគឺខ្វះឈាមទៅដល់ហ្នឹងណាអញ្ចឹងជាតិដែកហ្នឹងគឺកាន់អុកស៊ីហ្សែន4ដើម្បីបញ្ជូនទៅដល់កោសិកាដើម្បីចិញ្ចឹមឲ្យមានកម្លាំងអញ្ចឹងកោសិកាមេឈាមនឹងរត់ទៅណាដើម្បីធ្វើតនាការល្អពេលយើងញ៉ាំក្រពះយើងពេញអញ្ចឹងដើម្បីកុំឲ្យវាមហូបចាល់អាហ្នឹងគឺកម្លាំងកាយទាំងអស់ឈាមអស់រត់មកម្ដុំហ្នឹងដើម្បីកិនមហូបដល់ពេលឈាមរត់ចុះពេលអស់ឈាមពេលមនុស្សយើងដាច់ឈាមស្លាប់ក៏នេះអត់អត់ស្លាប់ទេគាត់នៅសើអញ្ចឹងឈាមរត់មកអស់ហើយដើម្បីមកកិនអាហារអញ្ចឹងកោសិកាខ្វះអុកស៊ីហ្សែនវាធ្វើយើងសើសើអញ្ចឹងឲ្យតែញ៉ាំហើយគឺតែងតែងុយគេងយើងយល់ហើយណាបាទហើយឲ្យតែគេងគឺខូចកាពះអញ្ចឹងបានទូទៅហុកខ្មៅយើងណាក៏ហូបកាពះដែរព្រោះយើងមានវប្បធម៌សេរីពេក free ពេក2ម៉ោងញ៉ាំហើយគេងញ៉ាំហើយគេងមានន័យថាញ៉ាំហើយបំផ្លាញកាពះផ្ញើកាពះតែគេងកាពះវាច្រើមកលើបុកធ្លាយលើប្រពងកវាធ្វើឲ្យយើងអួរយូរយូរទៅធ្លាយមកមហូបអត់កិនបើអត់កិនវាផ្អោមបើផ្អោមវាជូរជូរវាចេញអាស៊ីតអាស៊ីតវាកិនស្បែកកាពះកិនយូរយូរទៅវាសឹកអាលាអញ្ចឹងថ្ងៃណាញ៉ាំមកវាហិលវាលាកលើដើមកាហាយកាហាយអួរអួរឈឺទ្រូងអាហ្នឹងកាពះអញ្ចឹងបងគេមិនឲ្យញ៉ាំឲ្យកេងទេគេឲ្យបើកេងកេង45ដឺក្រេដើម្បីកាពះឲ្យវាចុះមកក្រោមកុំឲ្យវាជ្រាទៅលើហើយបើក្មេងបើដោះហើយទៅដោះកោបើហើយគេតែងតែដាក់លើស្មាគេងឯខ្នងឯខ្នងដើម្បីមកស្ទុះទៅក៏ពើអឺអឺចេញមកអស់ហើយបានធូរខ្យល់បើគេដាក់ឲ្យគេអញ្ចឹងបានកូនសិស្សស្រុកគេអត់ខូចកាពះហើយយើងស្ដាច់កាពះលេខ1បាទហើយមានរឿងច្រើនទៀតណាបាទចាប់អារម្មណ៍ហ៎បាទឥឡូវខ្ញុំចង់យកពេលវេលាឲ្យក្មួយបងប្អូនសួរសិនណាសួរពេលនេះបើនោះពីព្រោះខ្ញុំសួរខ្ញុំឆ្លើយបានច្បាស់ជាងអូខេសួរម្ដង3សនួរ3សនួរណាហោះណាគេលើកដៃមុនគេវឹកចុំមិនលើកដៃដើម្បីសួរលើកដៃយកសភៅសោះហ្នឹងឯងអូខេអមេរិកាហៀបចំសូមឲ្យយុទ្ធធម៌មានប្រមមានស្អីណាបាទព្រោះឥឡូវ gender ស្មើគ្នាតែសូមជម្រាបសួរលោកគ្រូខ្ញុំសូមសួរមួយថាតើមានកត្តាអ្វីខ្លះដែលជំរុញទឹកចិត្តរបស់យើងដើម្បីឲ្យយើងហ្នឹងមានដូចថាថែរក្សាគោលដៅរបស់យើងឬក៏ដូចថាការតាំងចិត្តរបស់យើងឲ្យបានខ្ពស់តើមានកត្តាអ្វីខ្លះចង់មានថាយើងធ្វើមិនទៅដើម្បីយើងចង់ធ្វើនឹងមួយទៅកុំឲ្យវាមិនសាយព្រោះពីយើងចង់ទៅបាត់ទៅចង់ទាំងបាត់ទៅហើយដូរទៅដូរមកអាហ្នឹងកត្តានឹងច្រើននៅស្រុកខ្មែរហ្នឹងហើយអូខេអូខេទី2បាទណាខាងបងប្អូនបាទសូមជម្រាបសួរលោកគ្រូបាទសម្រាប់សំណួររបស់ខ្ញុំស្ដៀងសំណួរខាងដើមដែរសំណួរតើអ្វីខ្លះទៅជាយុទ្ធសាស្ត្រក្នុងការបង្កើតអាជីវកម្មឲ្យបានជោគជ័យមានដំណើរការល្អបន្តរីកចម្រើនហើយកើនចំណូលហើយពិសេសនោះគឺមានក្រុមការងារដែលស្មោះស្ម័គ្រនិងស្មោះត្រង់នៅជាមួយលោកគ្រូជានិច្ចបាទសូមអរគុណអរគុណមួយទៀតមួយទៀតបាទសូមមកខាងក្រោយម្ដងខាងក្រោយបាទចាជំរាបសួរលោកគ្រូខ្ញុំមានសំណួរចង់សួរលោកគ្រូថាតើធ្វើយ៉ាងម៉េចតើយើងអាចបានដឹងពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនយើងឲ្យច្បាស់លោកគ្រូបាទចាសូមអរគុណអូខេ3សំណួរសិនគ្មានណាបាទសំណួរទី1អូបាទបាទនៅប្រទេសអភិវឌ្ឍកំពុងអភិវឌ្ឍជឿនលឿនណាគេហៅថាមាន counseling counseling នៅក្នុង high school ថាអនុវិទ្យាល័យវិទ្យាល័យគេមាន counselor counselor មាន2
អាមួយគឺ academic counselor ប្រឹក្សាអំពីការសិក្សាធ្លាក់ជាប់រៀនបកាយអាមួយទៀតប្រឹក្សាគេហៅថា college counseling ប្រឹក្សាអំពីការជ្រើសរើសមុខវិជ្ជានិងរើសសាលាចូលដាក់ទី7ទូចមកគេសួរយើងរហូតគេរៀនសួរហើយជាវប្បធម៌គេទូទៅប្រទេសអភិវឌ្ឍគេធ្វើអញ្ចឹងតើក្មួយចង់ធ្វើអីពេលធំឡើងតើក្មួយចង់ធ្វើអីពេលធំឡើងណាហើយគេអាសាគេស្ទង់មកសិស្សឲ្យសិស្សអត់ច្រើនអ្នកអីមកថ្នាក់មាន5 10អ្នក8 10អ្នកគេស្ទង់ចុះស្ទង់ឡើងទៅគេអូប្រហែលអ្នកនេះចង់ធ្វើដុកទ័រ2 3អ្នកនេះចង់ធ្វើកសិកម្មប្រហែលអ្នកនោះចង់ធ្វើពេទ្យសត្វណាអត់ទៅចង់ធ្វើ engineer អញ្ចឹងមួយឆ្នាំមួយឆ្នាំគេរៀបចំធัว field trip គេនាំទៅខាងកន្លែងដុកទ័រណែនេះកន្លែងដុកទ័រគេបាច់ចាំប្រាប់ខ្មែងថាណែចង់ធ្វើអញ្ចឹងនេះដុកទ័រគេធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះខ្មែងហ្នឹងយល់អូដុកទ័រអូខេក្នុងចិត្តហ៎ទៅដល់កន្លែងពួកវិស្វករណាសាងសង់សំណង់ងោធ្វើអញ្ចេះធ្វើអញ្ចេះបាទហើយគេមកទីកន្លែងផ្សេងផ្សេងអញ្ចឹងមួយឆ្នាំមួយឆ្នាំគេបរៀនគេធ្វើបរៀនធ្វើមានតែគេសំលៀងទឹកចិត្តខ្មែងឲ្យយល់ច្បាស់ដល់ពេលហ្នឹងគាត់ចាប់ដាំឌូតឲ្យដាំជាប់ដែរខ្ញុំលឺខ្ញុំឃើញខ្ញុំចង់ខ្ញុំមើលខ្ញុំគឺពិតជាចង់អាហ្នឹងសូម្បីតែធ្វើអញ្ចឹងដល់ពេលចូលខលិចគេនៅតែមានទៀតគេហៅថា undecided អញ្ចឹងពេលដាក់ដំងយើងមានថាខ្ញុំចង់រៀនខាង engineer ខ្ញុំចង់រៀនខាង computer ឬក៏ខ្ញុំ undecided មានថាអត់ទាន់ជ្រើសគេអស់ឱកាសយ៉ាងទៀតអញ្ចឹងមានន័យថាគេអស់ឱកាសយ៉ាងច្រើនណាស់ដើម្បីជំរុញយើងឲ្យយើងឌូតទៅខាងអ្វីមួយកុំឲ្យខាតពេលហើយកុំឲ្យសម្រេចខុសហើយកុំឲ្យអខានអារម្មណ៍មួយជីវិតអញ្ចឹងនៅស្រុកខ្មែរយើងវាអត់អញ្ចឹងបានឃើញក្មេងច្រើនគឺអញ្ចេះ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 ដល់ពេលអញ្ចឹងយើងបន្ទោសគាត់ថាហែងចោលមកសៀតធ្វើអីមួយអត់ច្បាស់លាស់សោះហែងចាក់អានេះរបូតចាក់អានេះរបូតដោយសារវាអត់មាននៅណាទីដើមខំខំខំទៅដល់ពេលទៅសង្ហាចិត្តទៅមិនដូចចិត្តសោះពួកអត់មានឧទាហរណ៍មួយមួយទៀតចង់បានអានឹងមែនប៉ុន្តែដល់ពេលរៀនហែងតែរៀនហ្នឹងអត់ឲ្យលុយហែងរៀនហែងមករៀនអានេះអញឲ្យលុយរៀនពួកអញចង់ហែងរៀនអាហ្នឹងឃើញទេវាអត់មានការគ្រប់គ្រងលើកទឹកចិត្តនៅសន្តានចិត្តលូតពីកៅអីបេះដូងយើងចង់បានអញ្ចឹងក្មួយស្រីសួរថាយើងមានវប្បធម៌ប្រុសទាំងអត់យើងអត់មានទេតែយើងអាចប្រុសខ្លួនឯងបានទេបានហើយយើងនឹងអាច influence ចាក់អត្តពលពីអ្នកដទៃបានទេអត់បើក្មួយចាំប៉ុណ្ណឹងបានគឺក្មួយរើសមុខជាណាបានហើយក្មួយចង់បានអីចង់ធ្វើអីពេលក្មួយចង់អានឹងខ្លាំងណាសូមបីតាគេទាញក៏ដោយក៏ក្មួយមិនទៅដែរហើយដល់ក្មួយធ្វើខាងនេះគួយធ្វើឃើញបើក្មួយទុកនឹងចោលមិនលេងនេះទៀតក្មួយទៅធ្វើនោះប៉ុន្តែដូចអុកសុកមកអានឹងទៀតមកធ្វើតែអានឹងស្វែងយល់តែអានឹងចង់នឹងតែអានឹងអានឹងហើយវាអត់តាក់ទងការងារក៏ដោយគឺចំណងចំណើចិត្តខ្ពស់របស់យើងហ្នឹងគឺ make business out of that ធ្វើអាជីវកម្មចេញពីអានឹងមកអានឹងហើយជាគោលដៅពិតប្រកបរបស់យើងចំណងចំណោចិត្តដែលវាស់មិនបានញ៉ាំមិនឆ្អែតណាស៊ីមិនហល់ណាហើយ business គេឲ្យមានរូបមន្តគេឲ្យថាមាន business ស៊ីមិនចេះឆ្អែតណាអស់ស៊ីមិនចេះតលន់ហើយមិនចេះអស់ម៉ួយស៊ីមិនចេះអស់តលន់ហើយមិនចេះអស់ម៉ួយគឺជំនាញដែលយើងចូលចិត្តជាងគេដែលកាត់ថ្លៃមិនបានគឺ business ហ្នឹងហើយហើយបើ business តែថាចាក់ស្ដែងដឹងឮជាធម្មជាតិហ្មងគឺមាន3ដែលស៊ីមិនចេះឆ្អែតអត់មិនចេះតលន់ហើយមិនចេះអស់ម៉ួយណ៎ណាគេទូទាយមួយបានទេបាទស្អីអរុមពួកក្មួយបានស្ដាប់ឮណាពីមុនកាតងាវັບចូលរៀនរៀនធំតិចចូលហៃចូលបឋមសិក្សាអនុវិជ្ជាផ្លៃរហូតទៅចឹងហើយមិនទាន់បានចូលមហាវិទ្យាល័យចាប់ជ្រូកបងការមានកូនវັບទៀតមេថាស៊ីអត់ចេះតលន់ទេជំនាញនឹងហើយមិនចេះអស់មួយទៀតឃើញទេបាទហើយទី2សខាពិបាកបាទស្អប់ប៉ុណ្ណាក៏ដោយ
ទីទៀនប៉ុណ្ណាក៏ដោយចេះប៉ុណ្ណាក៏ដោយនៅតែស្រឡាញ់ពីព្រោះពេលឈឺម៉ែអើយប្រម៉ែព្រះអង្គម្ចាស់ឲ្យជួយឲ្យកូនខ្ញុំជាមកលុយប្រម៉ាក៏ខ្ញុំចេញអស់ដែរលក់ទាំងដីទាំងរីទៀតនោះឃើញទេរបស់ដែលអត់ចេះខ្វះទី3ចាំមានថាអត់បានស្ដាប់របស់ខ្ញុំលះលះហេក៏បានតែក្បាលតិចជុំហ្នឹងណានេគីខាងហរញ្ញវិធុមហាសិទ្ធិមានប៉ុណ្ណាក៏ដោយក៏ត្រូវការខ្ចីលុយធនាគារមកបរិស្ថានទៀតមិនថាណៃមានប៉ុណ្ណាទេក៏ត្រូវការលុយធនាគារមកទៀតហើយមិនចេះស្អប់ទេឲ្យតែគេឲ្យលុយខ្ចីមិនចេះធុញហ្មងហត់ចេះអស់មួយធនាគារលុយរហូតបានមកហូតរហូតចឹងបានតែធ្វើការធម្មតាលែងចង់ធ្វើឲ្យមួយមួយរហូតទៅធនាគារអស់យើងបានតែមួយខែពី10ខែគេកាត់ក្បាលកន្ទុយទៀតតាក់ទៀតអស់ហើយធនាគារ8 10ខែ20ខែដឹងតែណាស់ខ្លះ24ខែមួយឆ្នាំគេបានបង់ប៉ុណ្ណឹងអញ្ចឹងណាមិនចង់ធ្វើធនាគារព្រោះលុយវាច្រើនណាបាទអញ្ចឹង3ហ្នឹងណាបាទអញ្ចឹងឆ្លើយទៅសំណួរក្មួយណាបាទក្មួយគេតាក្មួយធ្វើអាហ្នឹងធ្វើអាហ្នឹងធ្វើអាហ្នឹងនៅតែមិនចេះធុញសោះអាហ្នឹងហើយក៏ប៉ុន្តែណាឧទាហរណ៍ខ្ញុំចង់រៀនខ្ញុំជួយចិត្តកំនូណាស់ម៉ាក់ខ្ញុំចង់រៀនតែកំនូហ្មងប៉ុន្តែបើកំនូបើម៉ែឲ្យឆ្លើយតែកូនណាកុំរៀនកំនូអីរៀនកំនូដូចគ្នាដែរតែរហូតលុយបានច្រើនចឹងហ្នឹងកំនូបច្ចេកទេសបើកំនូគឺសិល្បៈគូអីចឹងណាណាគឺមួយគូចាំផ្លូវអត់មានណាតិចទៀតហ្នឹងកំនូហើយរៀនពិបាកហើយយូរទៀតអត់មានការធ្វើហិចនៅស្រុកគេគេយើងអត់មានលុយចាយនឹងកំនូប៉ុន្តែបើខ្ញុំកូនឯងចង់រៀនកំនូណាឥឡូវទៅរៀនណា architectureគឺ graphic design គូដូចគ្នាដែរតែគូបច្ចេកវិទ្យាតរងជួរតដើមយកលុយប្រាក់ខែច្រើនអញ្ចឹងវាមាន2ចំណងចំណូលចិត្តអាទី1ខ្លាំងអាទី2បើអាទី1អត់មានរៀនមិនបានជួរអាទី2ជួនកាលល្អជាងអាទី1ទៀតអញ្ចឹងគឺចាំប៉ុណ្្នឹងបានហើយវិធីរក្សានៅចំណងចំណូលចិត្តរបស់យើងគឺធ្វើអ្វីដែលយើងជឿជាក់យើងទុកចិត្តយើងតាំងចិត្តយើងបដិញ្ញាចិត្តហើយយើងទៅអាសាតាមដានអានមើលធ្វើបើយើងមិនធុញទេអាហ្នឹងឯងណាបាទសំណួរទី2ដើម្បីឲ្យជោគជ័យដូចខ្ញុំនិយាយអញ្ចឹងខ្ញុំរោស៊ីខ្ញុំទី1គឺថាឲ្យយើងយល់ពីប្រព័ន្ធរបស់ក្បួនរោស៊ីចង់ជោគជ័យយើងនឹងប្រព័ន្ធគ្រប់គ្រងគ្រប់គ្រងមានគ្រប់គ្រងហរញ្ញវត្ថុតើលុយកាក់ទុកដាក់ម៉េចនឹងប្រព័ន្ធគ្រប់គ្រងហ្នឹងបើយើងអត់មានទេគឺដឹងតែខ្សែទុនឯងប្រព័ន្ធគ្រប់គ្រងធនធានមនុស្សបុគ្គលិកហើយបើយើងអត់មានផ្នែក HR ហ្នឹង Human Resource ដើម្បីជំរឹះបុគ្គលិកតាមជាក់ស្ដែងតាម qualification តាមជំនាញច្បាស់លាស់ណាយើងដាក់មនុស្សកធ្វើកក៏មិនដាក់មនុស្សកធ្វើខណាអាហ្នឹងយើងជោគជ័យឯងការគ្រប់គ្រងទិន្នន័យបច្ចេកវិទ្យាណាគ្រប់គ្រងទៀតអញ្ចឹងភ្ញៀវចូលប្រមាណចេញប្រមាណទិញរបស់ wholesale ម៉ៅដុំប្រមាណលក់រាយប្រមាណថ្លៃជួលផ្ទះអស់ប៉ុណ្ណានទឹកប៉ុណ្ណានបុគ្គលិកប៉ុណ្ណានទូទាត់មកឃើញចំណេញប៉ុណ្ណានតាមក្បួនបច្ចេកវិទ្យានិងប្រព័ន្ធដឹងពីទីផ្សារស៊ីចាតម្រូវការឬមិនតម្រូវការតម្រូវការខ្ពស់ឬតម្រូវការតិចហើយមានអ្នកគ្រប់គ្រងហើយណៃនិងប្រព័ន្ធគ្រប់គ្រងខាងទីផ្សារប្រព័ន្ធខាងគ្រប់គ្រងខាងលក់សូម្បីតែគេមិនសូវមានតែយើងអត់ទៅប្រាប់គេអត់ទៅឃោសនាអត់ទៅចែកចាយព័ត៌មានសូម្បីតែកូកាកូឡាល្បីមកលើលោកផែនដីគេផ្សាយរងថ្ងៃទៀតកុំឲ្យវាបាត់ទំហំនៃការចងចាំជក់ឆេញឲ្យណានៃ insinuating ជក់ឆេញណានៃដើម្បីឲ្យជាប់ក្នុងកសិកាមហាចាំមិនភ្លេចអញ្ចឹងគឺប្រព័ន្ធលក់មួយទៀតគឺទីតាំងកន្លែងបើយើងរកកន្លែងត្រូវលើលក់ហាងក្រាសាំងមកដុំប៉ុណ្ណេះមកជុងបើផ្លូវ4មកបានមកលៀនក៏គេយកដែរប៉ុន្តែបើសិនយកទីតាំងមានផ្លូវពុះផ្លូវពុះចូលអត់បាន100,000ក៏គេមិនទិញដែរដូចហាងដូណាត់នៅសហរដ្ឋអាមេរិកចឹងគេទៅមើលហាងគេចង់នឹងផ្លូវប្រហែលទឹះណាហើយចម្រាន់មនុស្សម៉េចហើយគេអង្គុយយាមនៅមុខហាងមួយខែចង់ដឹងថាចំនួនមនុស្សចូលប្រមាណហើយម្នាក់ចាលុយប៉ុណ្ណាទិញទៅគេទុះទាយតម្លៃប៉ុណ្ណាគឺអត់ខុស
ហ្នឹងហើយអញ្ចឹងគឺត្រូវតែធ្វើអញ្ចឹងបានយើងជោគជ័យណាគ្រប់គងប្រព័ន្ធទីតាំងទាំងអស់នេះគឺធ្វើឲ្យយើងជោគជ័យប៉ុន្តែជោគជ័យតែបច្ចេកទេសអត់ជោគជ័យទឹកចិត្តបាទទឹកចិត្តមានន័យថាគុំចង់តែចំណេញអត់គិតអំពីកម្លាំងយើងឈាមគេគុំចង់តែចំណេញអត់គិតអំពី labor law ច្បាប់ការងារអត់ចង់បានតែចំណេញតែអត់ដឹងថ្ងៃឈប់សម្រាករបស់រដ្ឋដឹងតែពីចំណេញប៉ុន្តែមិនដែលលើកទឹកចិត្តដឹងតែបន្ទោសធ្វើស្ដីហើយដឹងតែជាពីចំណេញប៉ុន្តែមិនដែលអបធម្មធុនពេលប្រពន្ធឆ្លងតលេណាពេលម៉ែគេឈឺណាពេលគេអូនគេជួយមើលសិនស៊ីទាំងអស់ហ្នឹងគឺសិតតែសណ្ដានចិត្តមានទៅបានមានមកហើយបើមេអត់គឺកូនចៅអត់បើមេស្ងួតកូនចៅរីងអាហ្នឹងវាអញ្ចឹងបាទហ្នឹងប្រព័ន្ធដើម្បីគ្រប់គ្រងជោគជ័យឲ្យបាននិរន្តរភាពហើយគេហៅថា lead by example ដឹកនាំដោយរូបមន្តដែលឃើញរឿងកូនចិនអីបិដាមកមេដឹកនាំទៅហៀងថាចូលកូនចៅច្បាំងហើយមេនៅនេះសោះអត់ដែលមានទេណាអញ្ចឹង do by example ធ្វើដោយបង្ហាញឧទាហរណ៍គេមើលដឹកនាំដោយធ្វើដោយខ្លួនឯងណាសូមបីអ្នកមានបបណ្ណាក៏ដោយគេនៅតែធឹងគេអញ្ចឹងដែរដើម្បីជាការលើកទឹកចិត្តណាប៉ុន្តែខ្ញុំឃើញពួយក្មួយនៅស្រុកខ្មែរគាត់ដាក់បាក់ក្រុមហ៊ុនវ៉ាប់ធ្វើ name card CEO វ៉ាប់ដើរបាត់អស់ហ្នឹងហើយចូលសមាគមប្រជុំមនុស្សជាយូរយូរទៅអពមូអូយ៉ាងបែកម៉ាំក្រុមហ៊ុនខ្សែទុនហើយរត់ចោលអឺប្រភពគុណអញ្ចឹងគុំណាគុំធ្វើអញ្ចឹងសំណួរទី3ធ្វើម៉េចបានដឹងកណ្ដុចខ្លាំងកណ្ដុចខ្សោយខ្លួនឯងចូលខ្លាំងកណ្ដុចខ្សោយស្រួលមនុស្សយើងមួយមួយមានអត្តសញ្ញាណបាទចូលចិត្តអីហាចូលចិត្តហ្នឹងពេលយើងធ្វើទៅវាធ្វើយើងឈឺយើងធ្វើយើងសប្បាយណាហើយយើងចូលចិត្តអភិវឌ្ឍអីចូលចិត្តធ្វើអីចូលចិត្តដើរអីចូលចិត្តមើលអីណាហើយអ្វីដែលគេធ្វើមកយើងសប្បាយចិត្តអ្វីគេយើងធ្វើទៅដោយគេខឹងអ្វីធ្វើទៅគេអរគុណហើយដល់អ្វីប៉ុណ្្នឹងហើយគឺយើងដឹងហើយមនុស្សយើងណាហ្នឹងហើយអ្វីដែលយើងធ្វើទៅគេសប្បាយចិត្តណាគេហៅថាធ្វើទៀតទៅ positive reinforcement positive reinforcement មានថាដូចក្មេងអញ្ចឹងណាបើសិនតែទៅឡអូក្មួយល្អណាស់ចេះណាណាលើកបន្តសោឈ្មោះអញ្ចឹងទៅអូថ្ងៃក្រោយធ្វើងាប់ខ្លួនទៀតណាអញ្ចឹងណាវាធ្វើឲ្យក្មេងហ្នឹងគឺមានមោទនភាពនឹងធ្វើបន្តកន្លែងនេះហើយតែកូនខ្មែរយើងចំនួនអត់ទៅមុខតែធ្វើបកែល្អដឹកស្អីគាត់បើប៉ុណ្ណឹងតត់មានចោលប្លិចទៀតណាអាហ្នឹងឯងវប្បធម៌ហ្នឹងឯងដែលធ្វើឲ្យយើងរក្សាឲ្យមួយអត់បានហ្នឹងឯងតាំងចិត្តលើមួយអត់បានឆាប់ភ្លេចឆាប់បបងឆាប់យើងនោះទៅគឺថាក្មួយបើគេបកកែអបអសាទរគេបើគេអស់ចាតសើគេហើយបើគេធ្វើជោគជ័យមុតនៈភាពជំនួសគេវាពុះគ្មានអ្នកណាទេណាមានតែជនជាតិយើងធ្វើហើយមួយទៀតណាយើងត្រូវចេះលើកស្ទួយខ្លួនឯងត្រូវចេះសរសើរខ្លួនឯងត្រូវចេះឲ្យខ្លួនឯងលេខ1មិនដែលអ្នកណាមកប្រាប់ថាអូកូនឯងបកកាយមានតែយើងប្រាប់ថាកូនខ្ញុំវាបកកាយឈ្នះគេថាលេខ1ហ្មងប៉ុន្តែយើងអត់ទេណាជាមួយឧទាហរណ៍ស្ដាប់ហើយចូលពិចារណាថាវាដូចឬមិនដូចណាជាក់ស្ដែងនៅស្រុកខ្មែរប្តីប្រពន្ធអញ្ចឹងជាផ្សេងម៉ែហើយមានម៉ែម្លេងដែរគាត់កូនដើរពីវត្តអេហើយមកពីណាហើយមកស្មានេះឯងឃើញទេទៅមុខទឹកបុកភុកហើយឯងជ្រាបស៊ូមីងមើលបើបងឯងមើលអាមួយនោះខូចកូនខ្ញុំណាអាចោលម៉ាស៊ីនហ្មងអញ្ចឹងឃើញទេម៉ែឯងថាខ្ញុំចោលម៉ាស៊ីនតែជិះខ្ញុំមុខគេហើយខ្ញុំពងពេញកន្លោះផងចាំមើលម៉ែឯងទឹកភ្នែកជូតក្បាលជង្គង់មិនឃើញទេប៉ុន្តែអាកូនវាខូចមែនហើយចែកដល់មកលេកូនសុខសប្បាយកូនញ៉ាំបាយណាកូនហើយកូនមកយូរហ៎ណាជ្រាបសួរមីងមួយកូនណាបើមើលកូនខ្ញុំអូយមកខ្ញុំធ្វើ homework មេរៀននោះក៏ប្រកែហើយគាត់ធ្វើសុខសប្បាយចិត្តណា
យ៉ាប់ព្រោះចំអញទៅឆ្ងល់ហ่ะមិនចឹងយល់សពដូចប្រជាទឹះហ្នឹងណាទៅវិញគួយគិតគួយគិតយល់ទេហើយនឹងធ្វើល្អដល់ពេលអញ្ចឹងស្អែកឡើងមីងនេះក៏ប្រាប់ហើយមើលកូនគេណែឃើញគេកូនគេប្រកាយចឹងណាហើយដើមមួយវាណាដើមមកទៀតអើយកូននេះមកណាកូននេះមកណាអូនាំប្អូនដើមមួយផងអីញាក់ទៀតទេណាអាហ្នឹងគេហៅថា positive reinforcement ការលើកទឹកចិត្តជំរុញឲ្យខ្លាំងលើដើមអាហ្នឹងគេធ្វើអញ្ចឹងប៉ុន្តែយើងអត់ធ្វើនេះជាបញ្ហាឥឡូវមួយទៀតចឹងខ្ញុំបរៀនគឺបរៀនសិស្សដូចជាបុគ្គលិកហេតុកាយអញ្ចឹងខ្ញុំបរៀនសិស្សពិបាកយំផងអីផងគួយធ្វើបាបខ្ញុំខ្ញុំបែកក្រោយក៏វិញអីសោះខ្ញុំមកមុខធ្វើមិនដឹងខ្ញុំបែកក្រោយវាលោឡាវ៉ៃគេនឹងមកមុខធ្វើមិនដឹងគេហៅថាក្មេងឌឺប្រចាំថ្នាក់ណាក្មេងចរិតហើយក្មេងហ្នឹងខ្ញុំមិនដែរបរាជ័យទេគឺជាក្មេងគេហៅថា teacher's pet មានតែក្មេងរបស់គ្រូប្រើបានស្រួលណាស់ថ្ងៃក្រោយហើយពូកែទៀតហើយដៃស្នាមខ្ញុំទៀតព្រោះក្មេងអញ្ចឹងចាំគេឲ្យយើងសិក្សាចិត្តសាស្ត្រការវិវត្តរបស់ក្មេងណាកលសការលូតលាស់ការវិវត្តហេតុផលវាមានច្រើនណាស់បើឪពុកម្ដាយអំពើហឹង្សាទេខ្វះលុយកាក់បានខ្វះលុយសាក់ទេមានប្រពន្ធចុងប្រពន្ធដើមបើមិនចឹងទេក្រៃក្រលហិមលាមិនចឹងទេម៉ែវាយឆ្លោះគ្នាបឹងផ្លឹកបឹងឆាក់អីបឹងផ្លឹកផឹកស៊ីរហូតចឹងក្មេងរោ attention រោអ្នកណាគេមកចាប់អារម្មណ៍ណាហើយក្មេងនឹងភាគច្រើនគឺទន់ខ្សោយណាអញ្ចឹងបានគេថាគេមិនឲ្យខឹងទេហើយថ្ងៃមួយយើងចាប់អារម្មណ៍ហូតថ្ងៃណាក្មេងនឹងវាស្ងាត់តិចមកដល់ស្ទូយអត់មកអកឆាឆាវិញហើយយើងបរៀនធ្វើមិនដឹងម្លេះពេលឲ្យអស់គេចេញអស់ថាអូចាំផ្លែសិនសុំទោសណាបាទថ្ងៃនេះមានរឿងមួយចង់ប្រាប់អឺខ្ញុំសប្បាយចិត្តមែនតើថ្ងៃនេះខ្ញុំបានបូនឌីណាអើគាត់ពិតជាយកចិត្តទុកដាក់ហើយធ្វើឲ្យថ្នាក់យើងថ្ងៃនេះរៀនគឺស្ងាត់ល្អហើយអរគុណគាត់ដែលគាត់ជួយរក្សាឲ្យមានភាពស្ងាត់ហើយធ្វើឲ្យអំណោយផលដូច្នេះហើយដើម្បីអបអរសាទរហើយលើកទឹកចិត្តគាត់ហើយអរគុណផងគ្រូឌីណាថ្ងៃនេះគឺគ្រូពិតជាបានល្អមួយចឹងអបអរសាទរទៀតឯងមួយហើយដល់ពេលគ្រូចេញទៅអបបាត់គ្រូស្លាំងកាំងកាត់អីទេទៀតណាណាមួយចេញមកបាត់ក្មួយនៅនឹងសឹងមួយឌីចាំផែនគេចេញទៅអស់បាត់ទ្វាមកគួយស្មើគ្នាក្មេងគេចឹងក៏គួយស្មើគ្នាអាយទៅអាយហើយសួរថាផ្នែកទូផ្នែកណាបាទក្មួយស្ទៀកបាំងដូចជាក្តៅខ្លួនធ្វើកើតអីយោនឹងហើយហើយមានបញ្ហាខ្លះលោកគ្រូដឹងថាក្មួយមានបញ្ហាហើយនៅផ្ទះយ៉ាងម៉េចដែរហើយម៉ាក់ប៉ាធ្វើអីហើយម៉េចអីម៉េចយេស៊ូយេស៊ូដេញដោមកស្ទុះទឹកភ្នែកយំហ៊ូចុះមកមកដូចញិចបោះអញ្ចឹងដូចញិចបោះអញ្ចឹងហើយយំហើយប្រាប់អស់ហើយបញ្ហារឿងអីហ៎រឿងអត់ចេះខ្វះរឿងច្រើនណាស់ជួនកាលម៉ែឪមានពេកទៅបាត់រហងៃនៅផ្ទះតែម្នាក់ឯងស៊ីចាយទិញមិត្តភ័ក្ដិផងចាយផងលេងល្បែងផងលេងហ្គេមផងនៅតែអត់ចេះខ្វះលុយមានតែមានពេកអត់នៅអត់មើលចុះដាក់ងាយមួយទៀតណាបងធំបងទូចជើងឯងចងាងព្រោះទៅចិត្តផ្ទះគេវាយទៅចិត្តផ្ទះគេវាយគេធ្វើបាបចេញចេញមកក្រៅធ្វើយកុំវាយអ្នកដទៃទៀតចឹងតែឆាឆាចឹងទៅរឿងវាហេតុផលណាខ្លះទៀតទៅដល់ផ្ទះម៉ែអត់មានម៉ែឪផងនៅតែឯងណាហើយតែខ្លះទៀតទៅដងបងគេមកអស់ប្អូនចិត្ត10នាក់ហើយម៉ែអង្គុយផឹកស៊ីរឿងច្រើនណាស់ក្នុងសង្គមណាដូចគ្នាដែរអញ្ចឹងកំអោយថាវាយតម្លៃមើលសឲ្យថាសមើលខ្មៅឲ្យថាខ្មៅព្រោះអវ័យអវ័យគឺប្រែកាឡានៅមុខឆៅឆៅនឹងហ្មងអញ្ចឹងធ្វើជាមនុស្សគេឲ្យចិត្តអត់ធ្មត់ហើយខំដាតខំថ្មិញហើយតស៊ូស្វែងយល់អ្វីពិតអ្វីមិនពិតពីព្រោះបើយើងគិតខុសសំដីមួយម៉ាត់សម្លាប់គេមួយជីវិតបើរឿងមិនពិតគុំវិនិច្ឆ័យបើសិនជាយើងហ៊ានវិនិច្ឆ័យគឺយើងកម្មពីខ្លួនឯងធ្វើបាបគេមនុស្សនីមួយនីមួយអ្នកណាក៏ចង់រស់អ្នកណាក៏ចង់រស់រៀនមានជីវិតអ្នកណាក៏ចង់ធំល្បីល្បាយអ្នកណាក៏ចង់មានចង់បាន
ប៉ុន្តែកលតិសៈអាកាសនៅសង្គមយើងគឺវាទូចង្អៀតណាបើសិនជានៅនឹងផ្ទះនឹងបងស្រីនឹងតែម្នាក់ណាថាអើមើលគាត់ឈួតមើលគាត់ឈួតណាហើយកំដៅជើងគាត់ជុំក្លិនកំដៅជើងគាត់ក្លិនគ្រាន់តែដើរដល់មកគាត់មិនមានរត់អស់ព្រោះក្លិនយូរយូរទៅគាត់បានឈួតក៏ឈួតដែរហើយបើតាមើលគាត់អូគាត់ចេះចេះដល់ដល់ជើងគាត់នៅទីងអាគាត់ហត់បាត់មកដល់ទីយូរគាត់ឈួតក្នុងសង្គមព្រោះអត់មាននៅដូចស្រុកខ្ញុំរើពីនឹងតែនៅណាក៏បានហើយប្រជាជនរាប់មិនអស់ហើយណាសង្គមវាទូចមនុស្សវិជ្ជាទាំងអស់កន្លែងហត់អត់មានទេផ្ទះគាត់នៅនឹងម្ដាយគាត់នៅនឹងណាដូច្នេះហើយគេឲ្យបដៅកូនណែនាំកូនឲ្យចិត្តទន្លំទលាយកុំវាយបហាគេកុំតិទៀនគេកុំធ្វើបាបគេពីព្រោះសង្គមយើងអត់ផ្លូវដើរទេវាទូចវាចង្អៀតសម្ដីមួយម៉ាត់សម្លាប់គេមួយជីវិតគិតឲ្យវែងឆ្ងាយមុននឹងពិចារណាធ្វើអីមួយណាកុំឲ្យនាំកម្មនាំពៀហើយទាំងអស់នេះហើយចូលតាពាក់ព័ន្ធអីនឹង business វាពាក់ព័ន្ធទាំងអស់វាធ្វើឲ្យយើងចេះគិតធ្វើយើងចេះពិចារណាធ្វើយើងចេះខ្វាយខ្វល់ធ្វើឲ្យយើងហេតុផលហើយបុគ្គលក៏ធ្វើអញ្ចឹងហើយអ្វីបើគាត់គិតអញ្ចឹងចុះហើយអ្វីគាត់តេក៏គិតទៅអញ្ចឹងទៅហើយមិនក៏ស្រេចខុសហើយបើគាត់ស្រេចត្រូវវាមានរឿងកតាច្រើនអញ្ចឹងគេថាកុំតក់កហល់តក់រៀនតក់ដឹងតក់ចេះវិញណាព្រោះចេះដឹងយល់ឃើញធ្វើមើលច្បាស់ធ្វើឲ្យយើងមានកណិតចាស់ទុំបើយើងមានកណិតចាស់ទុំធ្វើឲ្យយើងធ្វើអ្វីក៏ដោយគឺពោពេញដោយទឹកដមពោពេញដោយធម៌បំពល់ពោពេញដោយជោគជ័យដូច្នេះហើយក្មួយៗត្រូវរៀនមើលរៀនធ្វើរៀនអានរៀនពិចារណាសាវជ្រាវមានពេទនីណាគេទៅជប់លៀងយើងធ្វើអូធីគេទៅធ្វើអូធីយើងអត់មានអូធីយើងមកសាវជ្រាវណារៀនពីនេះពីនោះពីនោះអត់ចេះជប់ទេអញ្ចឹងណាបាទសនួរអស់ហើយមែនទីមិនលោកមកទូលដោយមជ្ឈមណ្ឌលភាសា AII មណ្ឌលបណ្ដាថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនាការឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ថៃសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018